ព្រះនាមមេតាប៉ាឡោដុងច័ន្ទនីមុខដូចកពីងរាជញោមសូមនមស្ការដោយសេចក្តីគោរពរាប់អានព្រោះមុខលោកគ្មានណោយទៀនទេញោមហើយមិនញោមស្រួលខ្លួនមែនហើយខ្ញុំកណាសូមអភ័យទោសចំពោះលោកគ្រូជាម្ចាស់តាមពិតខ្ញុំកណាអាត្មាចេះសំដែងធัวបានប៉ុណ្ណេះក៏អាស្រ័យស្ដាប់លោកគ្រូសានភិរ៉េតនឹងយូរហើយតាំងពីញោមញោមឯងមិនតាន់កើតណាយូរយូរហើយណាហើយនេះស្អប់យាយនេះដល់ហើយញោមធ្វើដោយខ្លួនឯងកំមុំលេងអង្គុយទៅស៊ីទៅសៀមកចង់ឃើញមុខឡុងច័ន្ទថាដូចគ្មានចេះខ្មាស់គេអីបន្តិចណាហើយប្រាប់ឲ្យទៅយកខ្នើយកលខ្នងទៅយកចំអាខ្នើយប៉ោងហើយឲ្យលោកណាផ្អែកផ្អែកខ្នើយមិនធាក់នោះកាប់មុខខ្មាស់គេខ្មាស់ឯងទៀតហើយខ្ញុំកណាថ្ងៃនេះកាលដែលព្រះអង្គដុងច័ន្ទនីលោកនិមន្តថាសំដែងធម៌ជាមួយព្រះអង្គគ្រូសានផរ៉េតហ្នឹងអារម្មណ៍ហ្នឹងសបាយចិត្តឥតឧបមាឃើញឯងមកដល់តាំងពីមុនគេណាសបាយចិត្តខ្លាំងពេកនឹកឃើញថាងាយបានជួបគ្រូធំញោមឥឡូវបានមកជួបពភៈមើលក្នុង YouTube អីពភៈមិនសូវស្អាតទេញោមដល់តែជួបផ្ទាល់ស្អាតមកមហឹងញោមស្អាតស្អាតអស់ហងងើកញោមអ្នកតកែវម្ដុំអាត្មាក៏ថាស្អាតអស់ហងងើកមកហើយបើទៅម្ដុំនោះគេថាស្អាតមកមហឹងនឹកចាស់ហ្មងហើយញោមមើលទៅពភៈស្អាតមែនគ្រាន់តែសីសាក់ពីលើនឹងស្កូវច្រើនក្រែលហើយមិនស្កូវអីទេស្កូវប្រឹងប្រែងសិក្សារៀនសូត្រប៉ុន្តែខ្ញុំកណាគ្រាន់តែប្រកេនស្រឡាញ់យកទៅប៉ុនទៅមិនបាច់ខំពេកទេជឿកណានេះរៀនល្មមល្មមបានណាតែខំពេកឥឡូវនឹងស្រួលទៀតញោមប៉ុន្តែព្រះអង្គគ្រូលោក សម្មាសម្ពុទ្ធស្សៈសូមនមស្ការថ្វាយបង្គំចំពោះគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីប៉ុណ្ណេះឲ្យបានជាពរជ័យប្រគេនដល់ប្រករណាប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គក្នុងកម្មវិធីបុណ្យនេះឲ្យសាងភ្លោះបួសរហូតកុំឲ្យអង្គណាសឹកបាននៃសោះឲ្យនៅរហូតចាស់ព្រឹត្តចាស់ព្រេងទាំងអស់អង្គឲ្យកើតកើនចម្រើនជាពរជ័យដល់យាយដល់តាដល់អាចារ្យដល់ពុទ្ធបរិស័ទទាំងអស់ឲ្យបានសេចក្តីសុខចម្រុងចម្រើនកុំឲ្យមានជំងឺកុំឲ្យឈឺលហិតលហៃចុកដៃចុកជើងឈឺក្បាលក្បូងតសៃតសងលងតិកបោះបំកមពកអលោកកែវអលោកព្រះក្លងស្រែងបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមលើសឈាមលើសខ្លាញ់លើសស្ករកងខ្សែអីប្រែចេញពីរូបរាងកាយជំងឺទាំងឡាយអាលាក់ចោលនឹងវត្តនេះទាំងអស់ខ្ជិលយកទៅវិញយកតែបុណ្យយកតែគុណយកតែអានិសង្សឲ្យបានអាយុសុទ្ធតែវែងវែងហើយកុំឲ្យវង្វេងវង្វាន់ដូចសេចក្តីប្រាថ្នាជាដំណរបន្តអំពីបទនមស្ការជូនពរជ័យញោមញាតហើយនឹងត្រូវលើកយកនៅកម្មវិធីទេសនាមកធ្វើការសម្ដែងចែកជូនជាទីសន្តាប់ព្រះធម្មកថាមាន3អង្គអាត្មាដែលនៅកដាលគេមុខរៀងយ៉ាប់ជាងគេមើលពីឆ្ងាយដូចរៀងសង្ហាដល់មកចិត្តមុខដូច Angry Bird ហ្នឹងញោមញាតស្គាល់ហើយអាត្មាហ្នឹងមិនដែលឧទ្ទេសនាមខ្លួនឯងទេប៉ុន្តែថ្ងៃហ្នឹងនឹងឧទ្ទេសនាមឈ្មោះគេម្លោះហើយកុំឲ្យគេថាលើកតែឈ្មោះគេមិនលើកខ្លួនឯងអាត្មាហ្នឹងសានភិរ៉េតហើយគង់នៅក្រែកដាលគេក៏មុខចាស់ជាងគេសក់ហ្នឹងបែបសជាងគេដែរប្រគុណជាអង្គម្ចាស់ដែលនៅខាងខាងស្ដាំឯនេះមុនចុះនៅខាងស្ដាំពហោះនេះ ញោមញាតគាត់ផ្អើលភ្ញាក់ខ្លាំងណាស់ញោមខ្លះគាត់ខ្សឹបថាអាយដលអាត្មាវាមិនដឹងអាយដលនឹងស្អីទេប៉ុន្តែជាទីពេញនិយមចូលចិត្តរបស់ញោមញាតពុទ្ធបរិស័ទទាំងក្នុងទាំងក្រៅប្រទេសអានឹងដូចថាអ្នកដែលមានប្រជាប្រិយអីចឹងទៅយ៉ាងណាអាយដលអីគេហ្នឹងប្រគុណជាអង្គម្ចាស់ព្រះភិក្ខុថេរៈបញ្ញោឡុងចន្ទាចឹងហ៎ឡុងចន្ទាចឹងហ៎អត់បើកពណេតផងមើលគេមិនឃើញណាប្រគុណជាអង្គម្ចាស់មានប្រជាប្រិយភាពហើយមានបច្ចេកទេសក្នុងការសម្ដែងពធទៅតាមអធិស្រ័យរបស់លោកមនុស្សយើងទាំងអស់គ្នាមាននិស័យអត់ដូចគ្នាទេអញ្ចឹងបានព្រះអង្គលោកមានសាវកច្រើនសាវក80ពួករួចព្រះអង្គមនុស្សណាមាននិស័យបែបណាព្រះអង្គបញ្ជូនសាវកមួយនឹងឲ្យទៅអ្នកណាមាននិស័យជាមួយមោកលៀនតលមោកលៀនអ្នកណាមាននិស័យជាមួយអនន្តតតអនន្តតែខុសនិស័យគ្នាស្ដាប់មិនយល់អញ្ចឹងមនុស្សយើងអ្នកខ្លះចូលចិត្តកកោអ្នកខ្លះចូលចិត្តម្ជូរអ្នកខ្លះចូលចិត្តឆាអត់ដូចគ្នាទេហើយបើអត់ដូចគ្នាអញ្ចឹងហើយនិស័យចំណងចំណូលចិត្តក្នុងការស្ដាប់ធម៌ក៏អត់ដូចគ្នាអ្នកខ្លះចូលចិត្តធម៌អញ្ចេះអ្នកខ្លះចូលចិត្តបដិជាប្រគុណខាងនោះអ្នកខ្លះចូលចិត្តស្ដាប់ខាងទៀនអ្នកខ្លះខាងសិលអ្នកខ្លះខាងភាវនាអ្នកខ្លះចូលចិត្តអភិធម្មអញ្ចឹងទៅតាមអាជាស្រ័យហើយប្រគុណម្ចាស់អង្គនេះឃើញថាជាពិសេសក្មេងៗចូលចិត្តច្រើនតាំងពីអ្នកម៉ូតូដប់អាតុកតុកអីក៏គេបើកស្ដាប់ដែរហើយប្រគុណជាអង្គម្ចាស់ខាងនេះប្រហែលជាមិនបាច់ណែនាំក៏ញោមញាតស្គាល់ដែរគេហៅតែឈ្មោះអីញោមសក្យមនីបតតោជាសុមាលាឈ្មោះដូចស្រីណាប្រហែលជារៀងដូចស្រីដែរទេក៏មិនដឹងប្រគុណជាអង្គម្ចាស់មានសម្ដីថ្វីប្រវោហាពីរោះក្បោះក្បាយទុនភ្លុនចេះលួងលោមពុទ្ធបរិស័ទដោយភាសាដ៏ស្រទន់ដូចមេឃស្រទុំខ្ញុំបករណាគ្រាន់តែឧទ្ទេសនាមប៉ុណ្ណេះទេមិនបានជាលើកឡើងតាមបែបសង្គាយនាទេការសម្ដែងពធវាមានទេសក្រែ1ក្រែ2ក្រែ3មានសង្គាយនាមានបច្ឆាវិសាចនាមានសាកឆាមានសន្តានាធម៌ឥឡូវថ្ងៃនេះដូចជាសាកឆាទេគ្រាន់តែអរតនាប្រគុណម្ចាស់ឲ្យលើកឡើងនៅធម្មីកថាមកសម្ដែងទេមិនបាច់សង្គាយនាអីទេហើយបើអត់សង្គាយនានឹងអត់មានអនន្តអត់មានកសបៈអត់មានតាំងងារអីច្រើនទេនឹងអរតនាលើកពីបញ្ហាកម្មយកមកដណ្ដឹងឬក៏អរតនាឲ្យប្រគុណម្ចាស់ជួយបំភ្លឺតែម្ដងហើយសូមសនំពរដល់ប្រគុណម្ចាស់គ្រប់ព្រះអង្គផងដែរចំណេះដឹងរបស់មនុស្សគេមិនអាចកំណត់នៅលើអាយុបានទេញោមញាតជឿឬមិនជឿចាំមើលអាត្មាឧបមាមើលបើយើងយល់ថាយើងអាយុច្រើនជាងគេត្រូវតែចេះច្រើនជាងគេអានឹងវាជាការយល់របស់យើងប៉ុន្តែអាត្មាគិតថាចំណេះដឹងវាមិនមែនច្រើនទៅតាមអាយុទេឧបមាយើងចាស់ចាស់ប៉ុណ្ណឹងយើងឃើញកូនក្មេងតូចតូចវាអង្គុយវាយពិនពៀតវាវាយមកព្រឹកទល់ថ្ងៃត្រង់វាមិនអស់បត់វាហើយឥឡូវដេញវាចេញចូលទៅវាយខ្លួនយើងម្ដងមកមិនដឹងបត់អីទេម្ល៉េះហើយយើងដឹងថាប៉ុណ្ណឹងយើងឃើញចំណុចខ្សោយបាត់ហើយយើងចាស់ទុំជាងវាមែនប៉ុន្តែអាកន្លែងខ្លះយើងក៏អត់ចេះដែរវាចេះជាងយើងដូច្នេះមនុស្សយើងមិនអាចសម្គាល់ថាខ្លួនអាយុច្រើនជាងចេះលើសគេតែឯងនោះបានទេសូម្បីតែក្នុងធម៌ពពុទ្ធសម្ដេចព្រះសង្ឃរាជជួនណាតលោកថាធម៌ពពុទ្ធមានតែមួយអង្គព្រះសង្ឃបួសរៀនមានដោយវត្តសង្ឃខ្លះចេះស្ទើចាំមិនស្ទាត់ភ្លីភ្លើសោតផ្្លាត់មិនត្រូវខ្យល់គេប្រាប់ថាខុសប្រកាន់ខឹងមិនដឹងថាខ្លួនរៀនមិនដល់មិនដែលសួរគេព្រោះមិនឆ្ងល់សម្គាល់ថាឯងត្រូវវាមិនចេះខុសបើដូច្នោះហើយតម្រៃជើង4គង់តែមានផ្្លាត់ណាប្រាជ្ញចេះស្ទាត់គង់តែមានផ្លិចហើយអាត្មានេះចេះតែផ្លិចច្រើនអាយុវសារៀងចាស់ជាងគេមែនប៉ុន្តែចំណេះដឹងមិនទលំទលាយជាងគេទេដូច្នេះពាក្យមួយទៀតគេថាអ្នកល្ងងរឹតតែល្ងងព្រោះធ្វើចេះអ្នកចេះរឹតតែចេះព្រោះធ្វើល្ងងអ្នកមានរឹតតែមានព្រោះធ្វើក្រ អាអ្នកក្រវិរិទ្ធតក្រព្រោះធ្វើមានមានបន្តិចបន្តួចដើរចាយប្រអួតគេនោះណាម្លោះហើយទោះបីយ៉ាងណាខ្ញុំកណាមានចំណេះចេះចាំតិចតួចចឹងហើយមិនលើកតម្កើងមិនមានទស្សនៈអីផ្សេងទេគឺមានទស្សនៈមួយថានឹងរងចាំទទួលការរិះគន់ការស្ថាបនាការបំពេញបើសិនជាយើងធ្វើចេះវារឹតតែល្ងងដែរបើអញ្ចឹងយើងធ្វើល្ងងដើម្បីទទួលប្រគុណជាអង្គម្ចាស់ទោះបីមានភាសាក្មេងខ្ចីជាងខ្ញុំកណាយ៉ាងណាក៏ដោយឃើញចំណុចណាដែលខ្វះខាតជួយណែនាំជួយឲ្យយោបល់ជួយប្រាប់ខ្ញុំកណាពេញចិត្តនឹងទទួលជានិច្ចការរិះគន់ស្ថាបនាអីចឹងបើមានកំហុសខុសឆ្គំឆ្គងយ៉ាងណាខ្ញុំកណានឹងរងចាំទទួលការកែតម្រូវពីប្រគុណម្ចាស់គ្រប់ព្រះអង្គទាំងអស់និងញោមញាតិពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ឥឡូវនេះអរតនីប្រគុណជាអង្គម្ចាស់អង្គនៅខាងឆ្វេងប្រហោះនៃខ្ញុំប្រកាសណាសំដែងអរតនីមុនព្រោះយាយតាកំពុងចង់ស្ដាប់ហើយបាច់បាច់តែមកអង្គឯងអង្គកដាលគេនោះគេចង់ស្ដាប់អង្គខាងខាងកាលបានឲ្យគេទេហើយចឹងកំពុងអន្តឹងរងចាំហ្នឹងស្រាប់តែមកដល់ល្មមអរតនីប្រគុណជាអង្គម្ចាស់ជាខាងស្ដាំប្រហោះនៃទូព្រះបង្គំខ្ញុំប្រកាសណាព្រះភិក្ខុសក្យមនីពតតោជាសុមាលារតនីបង្ហោសូសៀងស្នៀងពវាចាថ្លាថ្លែងសំដែងព្រះធម៌ទេសនាលើកធម៌ត្រង់ណាមកសំដែងចែកជូនដល់លោកយាយបង្ហាញអត្តន័យដល់លោកតាបញ្យលដល់គ្រូអាចារ្យឲ្យបានយល់សេចក្តីនៃព្រះធម៌ជ្រះថ្លាស្រឡះនៅក្នុងចិត្តដោយគេផ្ងារបស់ដែលគេផ្កាប់ទុកអញ្ចឹងតាមអាជាស្រ័យពេញបតីចូលចិត្តថ្លាថ្លែងសំដែងត្រង់ណាក៏សូមអរតនីនិមន្តតាមគប់តាមអាជាស្រ័យកុំទើសបតីកុំភ័យកុំអះអន់កុំខ្លាចកុំរឯងកុំក្រែងអីសូមអរតនីបញ្ចេញមហិទ្ធិរិទ្ធមកចោះសូមនិមន្ត នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈរតនតយសវន្តិមិខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំសម្ដេចព្រះសង្ឃរាជទាំងពីរគណៈសូមក្រាបថ្វាយបង្គំសម្ដេចព្រះសង្ឃនាយកនិងព្រះមេគុណរាជធានីភ្នំពេញព្រះរាជាគណៈព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមទូទាំងប្រទេសព្រះថេរានុថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំព្រះគ្រូចៅអធិការវត្តកោះមេត្តាពោធិវង្សព្រះទេវសត្ថាពឿយមេត្តាជាព្រះអធិបតីសូមក្រាបថ្វាយបង្គំព្រះមេកុដគ្រប់កុដទាំងអស់ហើយនឹងសូមនមស្ការព្រះអង្គគ្រូព្រះធម្មកថាទាំងពីរព្រះអង្គគាគង់នៅខាងស្ដាំដៃនៃខ្ញុំបករុណាព្រះម្ចាស់បងក្រែកណ្ដាលព្រះអង្គគ្រូផលាបតោផលាបតោសានភិរេតដោយសេចក្តីគោរពកោតក្រែងសូមនមស្ការព្រះអង្គគ្រូព្រះថេរបញ្ញោឡុងចន្ទថាដោយសេចក្តីគោរពកោតក្រែងជ្រះថ្លារាប់អានសូមក្រាបថ្វាយបង្គំព្រះគ្រូម្ចាស់បុណ្យមេត្តាបាឡោដងចន្ទនីដោយសេចក្តីកោតក្រែងព្រះអគ្គនាយកវត្ថុនឹងវត្ថុវត្ថុប្រមាណចុចប្រមាណហ្នឹងហើយគឺថាជាម្ចាស់វត្ថុហ្នឹងដែលកំពុងតែបុណ្យសម្ពោធបើកហ្នឹងអីក៏មិនមើលនៅផ្លូវនៅដៃក៏មិនមើលណាណែ 98.30 ណា 98.30 ហ្នឹងសូមចម្រើនពរពុទ្ធបរិស័ទអញ្ជើញមកក្នុងទីនេះគ្រប់គ្នាពីចិត្តពីហ្នឹងហើយអាហ្នឹងមកពីលោកម្ចាស់បងមិញនិយាយថាមហិទ្ធរិទ្ធអញ្ចឹងទៅមេក្រូនេះវាលែងចង់លឺ ណាមហិតមហិទ្ធរិទ្ធនឹងវាតតផ្លុំបានវាចេញសុំណាហ្នឹងអឺលើអនុមោទនាបុណ្យរបស់ញាតិញោមជាពុទ្ធបរិស័ទយើងដែលមកតាំងពីព្រឹកហើយពូនឹងអញ្ជើញមកតាំងតែពីព្រឹកមកស្ដាប់សំឡេងទៅនឹងញាតិញោមដឹងថាលោកផ្ដាសាយណាផ្ដាសាយក្អកអញ្ចឹងសំឡេងនឹងវាខុសពីធម្មតាបន្តិចសូមឲ្យញាតិញោមកុំប្រកែប្រកាន់អីណាញោមណាហ្នឹងហ្នឹងហើយកុំប្រកែប្រកាន់អីសំឡេងផ្ដាសាយតាមពិតសលេងអាត្មាមែនតែនដូចណែវាក្រាន់ជាងហ្នឹងអានេះសំឡេងក្អកសំឡេងស្អកមកជួបម្ចាស់បងថ្ងៃនេះទៅចង់ចាញ់ទាំងសំឡេងចាញ់ទាំងសម្រស់ណាប៉ិនយ៉ាងម៉េចក៏ដោយគឺថាស៊ូទេសនាណានៅក្នុងការចូលរួមបុណ្យនេះឲ្យបានជាប្រយោជន៍ដល់ពុទ្ធបរិស័ទយើងចេះរោនឹកអង្គគ្រូដងចន្ទនីទេចេះរោកលែងចេះរោនឹកដាក់រោងដាក់អីស្រួលកណានឹកមិនឃើញកន្លែងហ្នឹងឯងខំមិត្តទៅកោះពេជ្រទៀតអើយដល់នៅនោះវាម៉ាស៊ីនត្រជាក់ដូចជាគ្មានមនុស្សកាន់ផ្លិតបក់បក់តណាត់តណែងអរត់អារាយចឹងស្ដាប់មិញខំមកអអង្គគ្រូម្ចាស់ប៉ុនតាមពិតសាឡាស់អញ្ចឹងល្អមួយយ៉ាងណាបើកោះពេជ្រណែក៏មួយយ៉ាងហ្នឹងឯងអីអឺចង់ទៅកោះពេជ្រទៀតទេអញ្ជើញទៅចុះណាអាត្មាអត់បានទៅទេអញ្ជើញទៅចុះឲ្យបានសុខសប្បាយណាមិនតាន់បានទៅទេឥឡូវបន្តិចទៀតបានទៅគឺឃើញសភាពនៃពុទ្ធបរិស័ទយើងនឹងផុសផលជ្រះថ្លាច្រើនកុះកឲ្យតែមានបុណ្យតែងតែមានវត្តមានអញ្ជើញចូលរួមហើយហើយឯកាដែរណាគ្នារបស់អាត្មាទៅបាត់នឹងទៅបាត់គេដូរសម្លៀកបំពាក់ទៅគេមកបើកព្រឹកមិញហ្នឹងអស់គ្នាអស់គ្នាអត់មាននរណាលេងស្និទ្ធជាមួយញោមហ្នឹងហើយព្រះអង្គគ្រូម្ចាស់បងជាគ្រូអុយទៅមិនហ៊ានលេងគ្រូអីសើហ្នឹងហើយណែហើយត្រូវនឹងឧបមាមកអ្នកវាយភ្លេងពិនពៀតមិញហ្នឹងអាត្មាពីរអង្គអមក្រែហ្នឹងអ្នកវាយភ្លេងហើយព្រះអង្គគ្រូរៀងចាស់អញ្ចឹងប្រហែលចូលទៅវាយអត់ដឹងបត់អីឧទាហរណ៍ជូនញាតិញោមអាត្មាពីរអង្គនេះរៀងមានខ្លួនតែគ្រាន់ប្រកេនម្ចាស់បងថាក្មេងវាវាយដឹងបត់វាយមិនអស់បត់វាចេះតែវាយភ្លេងទេក្រៅពីភ្លេងចាញ់ចាស់នងហើយចាស់ដែលអត់ចេះវាយនោះតែចាស់នោះអ្នកចេះហៅអ្នកចេះវាយនោះឲ្យមកវាយបានអញ្ចឹងចាស់ហ្នឹងគឺមានកន្លែងគ្រាន់បើជាងក្មេងដដែលឥឡូវនៅតែព្រឹកមិញតាំងពីព្រឹកមកពុនណាប៉ុនហ្នឹងចប់ល្ងាចហ្នឹងហើយហើយណែព្រះអង្គគ្រូអើច្រឡំព្រះអង្គគ្រូស្អីណែលោកឯកឧត្តមប៉ែនវិបុលគ្នាអាត្មាឯនោះហ្នឹងអីអីរដ្ឋលេខាធិការលោកគ្រាន់តែសឹកទៅរដ្ឋលេខាធិការអនុរដ្ឋហើយអាត្មាឯនេះណែសឹកទៅប្រហែលជានេះអ្នកហែកណាកៅអីទៅមកជួមកជួនោះប្រហែលជាអ្នកហែកកៅអីហ្នឹងហ្នឹងហើយមិនអីទេញោមអញ្ចឹងបានម្ចាស់បងថាសូមឲ្យបើឲ្យបួសមួយជីវិតបួសកុំឲ្យសឹកបួសរហូតសាធុហើយសំដែងធัวក្នុងបុណ្យធ្វើទាន1000អង្គពីព្រឹកមិញមួយអន្លើដោយទេសនាហើយនឹងការបង្កើតនៅវិទ្យុនិយាយអំពីការធ្វើទានមុនការធ្វើទានមុនការឲ្យទានហ្នឹងញាតិញោមមកថ្ងៃនេះជុំគ្នាបានមនុស្សប៉ុណ្ណេះក៏ដោយសារគុណរបស់ទាន លោកទេសក្រែ3ធម្មកធិកាចារបានសម្ដែងធម៌ទេសនានិមន្តមកពេលនេះក៏ដោយសារទាននឹងដោយសារទាននឹងបានមកដល់ហ្នឹងហើយពុទ្ធបរិស័ទទាំងអស់គ្នានឹងបានរស់ដល់សពថ្ងៃហ្នឹងក៏ដោយសារទានដែលអ្នកដតីឲ្យញាតិញោមហ្នឹងគឺអភ័យទានដែលគ្រប់គ្នាគេឲ្យយើងរស់បានសុខបើគ្រប់គ្នាខ្វះអភ័យទាននឹងទេការរស់នៅរបស់យើងរាល់ថ្ងៃរស់មិនបានសុខចោរកម្មឃាតកម្មនឹងគឺប្រព្រឹត្តទៅរាល់ថ្ងៃយើងរស់មិនបានសុខចុះបើមនុស្សមនុស្សគ្រប់គ្នាមានអភ័យទានមានមេត្តាគឺយើងរស់នៅបានសេចក្តីសុខណាស់ណាពុនអឺហើយអឺនៅក្នុងក្រែកណ្ដាលម្ចាស់បងអ្នកព្រៃវែងព្រះអង្គគ្រូអឺសានភេរ៉េព្រះអង្គគ្រូចៅរបស់លោកតាសានណាហើយព្រះអង្គគ្រូឡុងចន្ទថានោះចៅតាឡុងដល់ហើយចប៉ុចប៉ុចចៅបើប៉ុណ្ណឹងងំតាបែបទេសហ្នឹងស្ដាប់ធ្វើនៅសតិអាហ្នឹងគឺស្ដាប់ដោយគោរពទី1ហើយទី2ហ្នឹងឯងគឺរៀនរៀនធម៌រាល់ថ្ងៃរៀនទេហ្នឹងរៀនធម៌រៀនដោយគោរពមិនមែនតតកត់ទេញញោមខ្លះអត់ចេះកត់ទេរៀនតាមរយៈការស្ដាប់ហើយចងចាំស្ដាប់ហើយចងចាំមិនប្រកែកនិយាយទេប៉ុន្តែលោកណាទេសចំតហ្នឹងអូតហ្នឹងធ្លាប់ស្ដាប់អត់ចាំមែនប៉ុន្តែតទេសមកចំតហ្នឹងតហ្នឹងធ្លាប់ស្ដាប់តាតនោះហើយដែលហៅថារៀនរៀនយូរយូរចេះរៀនយូរយូរចាំប្រកែកក្នុងការចាំហ្នឹងណាគឺថាសាសនារុងរឿងណាគឺយើងរៀនធัวហ្នឹងរៀនដោយគោរពហើយទី3នោះទន្ទិញធัวនឹងទន្ទិញធัวនឹងឯងគឺទន្ទិញឲ្យចាំដោយគោរពទី4ពិចារណាផងកុំឲ្យស្ដាប់ចោលស្ដាប់ចោលមករោងហ្នឹងស្ដាប់ចោលឬស្ដាប់យកមកជួយឆ្លើយតិចមកទាំងអស់គ្នាហ្នឹងអញ្ជើញមកហ្នឹងមកស្ដាប់ធัวស្ដាប់ចោលឬស្ដាប់យកស្ដាប់យកធัวឬស្ដាប់យកលោកអញ្ចឹងលោកអត់យកទេ3អង្គហ្នឹងអូអញ្ចឹងផាត់តែសបកចេញដូច3អង្គហ្នឹងអញ្ជិញហ្នឹងហើយដល់ពេលយកយកតែអាថ្លឹងហ្នឹងទេយកតែរបស់ថ្លឹងហ្នឹងឯងអូអាត្មាខំតអឃើញគេឈោទទួលពីរជួរមិញអហ្នឹងស្មានតែគេយកលោកដែរគេយកទៅធေါ်ទេណាហ្នឹងឯងណាហ្នឹងបានទឹកបានអីហូបស្ងាត់ស្ងាត់ទៅណាមើលណែមើលទុកឡាំងផងណាកុំខ្ចប់ឡាំងទៅផ្ទះទេណាអរគុណណាស់ទេហ្នឹងគឺទី4ស្ដាប់ហើយពិចារណាស្ដាប់យកទៅផងយកទៅផ្ទះផងហើយទី5បតិបត្តិសាសនារុងរឿងដោយបរិស័ទមានការរស់ជាងនឹងទៅទៀតលោកអ្នកតាកែវហើយយើងឯនេះកំពុងចាមញោមណាខ្លះកំពុងចាមយើងហើយហើយព្រះអង្គគ្រូម្ចាស់ប៉ុនណោះអ្នកបាត់ដំបងដងចន្ទនីមេតាបាឡោដងចន្ទនីនឹងណាគឺមានមេត្តាហ្នឹងគឺយើងរស់នៅបានសេចក្តីសុខគ្រប់គ្នាញាតិញោមកូនយើងមិនសូវប្រកបយើងមានមេត្តាអាណិតទៅកូនហ្នឹងស្រាប់តែជីវិតរបស់យើងហ្នឹងរស់នៅបានសេចក្តីសុខគ្រូបង្រៀនសោះក៏បង្ហាត់ដោយមេត្តាធម៌ក៏បាននៅសេចក្តីសុខប្រគុណម្ចាស់អ្នកបួសមានមេត្តាអនុគ្រោះទៅដល់បរិស័ទក៏ជាអ្នកមាននៅសេចក្តីសុខប្រគុណម្ចាស់ដងចន្ទនីហ្នឹងមានពនាមមេត្តាបាឡោព្រះអង្គគ្រូចែតិកាកុលតតឹងក៏មេត្តាបាឡោហើយម្ចាស់វត្ថុថ្មីមួយអង្គទៀតឈ្មោះឆនម៉ៅមេត្តានោះក៏មេត្តាទៀតហើយវត្ថុស្រុកខ្មែរមានមកប៉ោះនោះគេហៅវត្ថុមេត្តាទៀតហើយដល់ដល់ពេលមកទេសនាបុណ្យថ្ងៃនេះវត្តហ្នឹងឈ្មោះកោះមេត្តាថ្ងៃនេះមានកោះហ៎ញោមកោះមេត្តាពីណាមកហ្នឹងខឹងបាបពូកោះនេះកោះកន្លែងអ្នកមិនខឹងអង្គុយកៅអីដែលគេជួលមកឲ្យអង្គុយហ្នឹងកៅអីមេត្តាដែរហើយបើយើងខឹងឈរតែកុំអង្គុយឥឡូវអ្នកអង្គុយហ្នឹងសិតតែអ្នកមិនខឹងហើយគាត់នៅវាស្អុះពេករៀងមួម៉ៅដែរហ្នឹងហ្នឹងកោះមេត្តាពោធិវង្សប្រុសណាស់ឈ្មោះវត្តហ្នឹងព្រោះហ្នឹងអញ្ចឹងការឲ្យទាននេះសម្រាប់បានជាប្រយោជន៍ច្រើនមែនទែនសរុបសេចក្តីមកបុគ្គលណាដែលចេះឲ្យគឺនាំឲ្យបាននៅសេចក្តីសុខញាតិញោមបានសុខរាល់ថ្ងៃនេះគឺសុខមកពីការចេះលះ បង់ចេះឲ្យដំបងឡើយយើងឲ្យរបស់ខាងក្រៅខ្លួនយើងនឹងបន្តិចទៀតយើងនឹងលះបង់ឲ្យសូម្បីដល់ហើយទៅរូបកាយរបស់យើងនេះក៏យើងលះបង់ឲ្យចាស់ឲ្យគេយកទៅវិញទៅឲ្យឈឺឲ្យគេយកទៅវិញទៅឲ្យមរណៈគឺសេចក្តីស្លាប់ហ្នឹងឲ្យគេយកទៅវិញចោះទោះជាយើងមិនឲ្យក៏គេនៅតែយកដដែលបើយើងបានឲ្យមានសេចក្តីសុខជាងឲ្យនៅព្រោះឲ្យទេនឹងឲ្យឲ្យគេទៅរបស់គេក៏មកក្រាន់បើអីពាក់បោពាក់អីដាក់ម្សៅអីកណាត់អាវសរងសថ្មីសារកន្លែងកាត់ឲ្យត្រឹមត្រូវស្បែកជើងសតរោគេហៅថាប្រែនប្រែនយាយអើយស្អីប្រែនហ្នឹងត្រីអាំងឯងប្រែនហ្នឹងរបស់មានមានម៉ាកហើយថ្លៃដោយព្រះអង្គគ្រូក្រែកដាហ្នឹងគឺថាធម្មកថាប្រែនទទួលស្គាល់ត្រឹមត្រូវមានច្បាប់ទម្លាប់ទេសគឺថាមានខ្នាតផ្ទៀងល្អមិនចេះតែថាថាឲ្យពីអង្គអមនេះដូចសើអត់សូវប្រែននេះឲ្យប្រុសទៅទៅហ្មងឃើញមិនថាអញ្ចឹងអាត្មាមិនប្រកែថាដូចមួយអង្គគ្រូខាងតកៅទេលោកថាហើយលោកថានោះមិនមែនថាចោលខ្ញុំលោកថាឲ្យយកទៅទៀតថាយកថាយកហ្នឹងចាំមើលទៅអាត្មានិយាយចេះខុសហើយចាំមើលចាំស្ដាប់មើលលោកអាយុ8ក៏ដោយលោកទៅ20ក៏លោកថាឲ្យគ្មានដឹងតាមចាស់ទេចាំមើលទៅត្រៀមតែខ្លួនឲ្យលោកថាទៅអាត្មាមិនហ៊ានទេផ្អែមផ្អែមប៉ុណ្ណឹងឯងមិនសូវមានមនុស្សមកផងងំថាហ្នឹងចង្ហាន់រាល់ថ្ងៃនឹងកត់ស្ងាត់ដោយខ្មោចលងឆាន់សៀងមួយទៅថាយកថាយកដោយលោកនឹងសំសួរអត់កន្លែងនៅទៀតអឺហ្នឹងហើយណាលោកថាឲ្យលោកទៅតកែវវិញលោកនៅតកែវយើងនៅពេញថាមិនកើតហ្នឹងឥឡូវអឺគុណរបស់មេត្តាការឲ្យទានពោគឺការឲ្យនឹងនាំឲ្យបាននៅសេចក្តីសុខហើយយើងបកគលអ្វីអ្វីដែលយើងមានរាល់ថ្ងៃនឹងឲ្យទៅគេគ្រប់គ្នាដើម្បីឲ្យបាននៅសេចក្តីសុខនិងការឲ្យទាននឹងនាំឲ្យបាននៅសេចក្តីសុខត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធមួយព្រះអង្គក្នុងលោកបើគ្មានការឲ្យទាននេះបានត្រាស់ទេនឹងអត់បានត្រាស់ជាព្រះសម្មាសម្ពុទ្ធទេព្រះមហាដងចន្នីបង្កើតបោះវត្ថុបើគ្មានការលះបង់គេណាគ្មានការលះបង់ឲ្យវត្ថុឮថាផ្សាយអត់គិតលុយទៅមិនទៅទៀតនោះបាសជើងឥឡូវហើយមកផ្សាយអត់គិតលុយហ្មងនោះភ្លើងមួយខែមួយខែបែរហើយជាអត់គិតខែដំបងឯក៏យ៉ាងម៉េចមិនដឹងដែរណាបាទដាក់គ្រប់ប៉ុស្តិ៍គ្រប់ម៉ោងណាគឺថាលោកមិនយកថវិកាអីទេមិនដូចមានម៉ោងអាត្មាម៉ោងអីនៅនឹងដែរព្រះអង្គគ្រូសានពិរេតអីគឺថាមានតាមមើលញាតិញោមបើកស្ដាប់អញ្ចឹងការឲ្យទាននឹងនាំឲ្យបាននៅចំណែកនៃសេចក្តីសុខណាបងនឹងហើយចំពោះការឲ្យទាននេះជាពូជនៃការមានទ្រព្យសម្បត្តិប្រើប្រាស់មិនចេះខ្វះយើងមានអ្វីអ្វីសពថ្ងៃគឺដោយសារគុណរបស់ទានដែលបានឲ្យអញ្ចឹង100អង្គសบายចិត្តសบายចិត្តជ្រះថ្លាតែសូមញោមជ្រាបឲ្យច្បាស់ថាមួយថ្ងៃយើងបានឲ្យដល់100 1000អង្គហើយនឹង1000អង្គមួយឆ្នាំមួយណាល្អជាងណាមើលមើលមួយថ្ងៃហ្នឹងយើងឲ្យសរុបបាន1000អង្គហើយនឹង1000អង្គយើងឲ្យមួយឆ្នាំមានន័យថាមួយថ្ងៃយើងឲ្យ10អង្គមួយថ្ងៃឲ្យ10អង្គអញ្ចឹងណាហ្នឹងអញ្ចឹងការឲ្យមួយឆ្នាំបាន1000អង្គនិងមួយថ្ងៃបាន1000អង្គអាពីរហ្នឹងណាច្រើនណាគ្រាន់បើជាងណាហ្នឹងមួយឆ្នាំបានសរុបទៅបានបាន1000មួយឆ្នាំឯណោះហើយស្រាប់តែថ្ងៃនេះមួយថ្ងៃបាន1000មើលពីរហ្នឹងមួយណាប្រសើរជាងអូមួយថ្ងៃហ្នឹងគ្រាន់ជាងមួយឆ្នាំនេះបានពិតជាអ្នកអត់អត់រៀនអភិធម្មមែនហើយមកពីប៉ុនហ្នឹងប៉ុន1000អង្គមិនហ៊ានឆ្លើយមួយឆ្នាំទេព្រោះថ្ងៃនេះថ្ងៃមក1000អង្គតាមពិតនោះបើនិយាយពីចិត្តស្លាប់ពេលនៅក្នុងដង្ហើមដកចង្ការមន់ចិត្តស្លាប់អាត្មាសួរថាអាដែលយើងឲ្យមួយឆ្នាំនោះហើយនឹងយើងឲ្យមួយថ្ងៃ1000អង្គហ្នឹងឆាប់នឹកឃើញជាងមុនគឺថានឹកមួយណាឆាប់នឹកឃើញជាងមួយថ្ងៃហ្នឹងមិនស្រួលភ្លេច ហើយសោយភ្លេចទឹកមួយថ្ងៃបាន1000អង្គហើយអាមួយឆ្នាំនោះបាន1000អង្គតើមួយណាឆាប់នឹកឃើញជាងមិនមិនមួយថ្ងៃទេទៅមិនមកមើលពីណាមួយថ្ងៃខ្លះនោះចេះខ្មាស់លោកមួយឆ្នាំមកឆាប់នឹកឃើញជាងហើយពេលចិត្តស្លាប់ហ្នឹងជាកន្លែងបែងចែកគ្នាបងណានឹងជាកន្លែងបែងចែកគ្នាគឺអឺឋានសួគ៌ឬឋាននរកហ្នឹងគេបែងចែកពេលចិត្តស្លាប់នឹងឯងអញ្ចឹងបានអាចារ្យយកបបត់មកចងថ្ងៃយើងមរណភាពហ្នឹងឲ្យនឹកឃើញព្រះនោះឲ្យកុំឲ្យទៅខាងណាអញ្ចឹងញោមចេញពីវត្តយើងទៅ1000អង្គថ្ងៃហ្នឹងមែនប៉ុន្តែទៅផ្ទះយើងនៅបដិបត្តិឲ្យរាល់រាល់ថ្ងៃតទៅទៀតសូមអនុមោទនានឹងឯងអានឹងរឿងការឲ្យទានគឺនាំឲ្យបាននៅសេចក្តីសុខជាការបាននៅការរួចផុតចាកទុក្ខក៏ព្រោះការឲ្យទានចំណែកទី2ការផ្សាយវិទ្យុរឿងការផ្សាយវិទ្យុហ្នឹងគឺល្អមែនតែនល្អទេផ្សាយពុទ្ធសាសនាអញ្ចឹងល្អទេព្រោះហ្នឹងមានប្រមាណអង្គមានប៉ោះកុលតឹងកុលតឹងនោះពីរប៉ោះទៅឯគុណចាស់អឺមនសាយវត្តខណ្ឌនោះមកប៉ោះទៅប្រសង់យើងណាហើយគុណចាស់ដងចាន់នីហ្នឹងក៏មួយប៉ោះអញ្ចឹងទៅណាអញ្ចឹងចំណែកនៃការផ្សព្វផ្សាយគឺដើម្បីការរីកចម្រើននៃព្រះពុទ្ធសាសនារបស់យើងញាតិញោមរាល់ថ្ងៃហ្នឹងចង់ឲ្យពុទ្ធសាសនាយើងរីកចម្រើនទេព្រោះបន្ទាប់ពីខ្លួនឯងបានធ្វើបុណ្យបានធ្វើទានបានរក្សាសិលចម្រើនទៅដោយកុសលរាល់ថ្ងៃហើយនៅចង់មួយទៀតចង់ឲ្យសាសនាមួយហ្នឹងបានល្អផូរផង់តទៅទៀតហើយដឹងទេដឹងថាពុទ្ធសាសនារុងរឿងដោយធម៌ប្រមាណណារុងរឿងដោយធម៌ប្រមាណគឺដោយធម៌5យ៉ាងទី1ពុទ្ធបរិស័ទយើងទាំងអស់គ្នាហ្នឹងគឺស្ដាប់ធម៌ដោយគោរពហុចឥឡូវហ្នឹងស្ដាប់ដោយគោរពទេនឹងតាមផ្ទះអីស្ដាប់បច្ចុអីស្ដាប់ដោយគោរពទេបងនឹងស្ដាប់បដាហន្តឡាចបដាហ្នឹងបងនឹងអាចូលមងប្រពេចៅបដាអីបដាប៉ុន្តែស្ដាយហើយញោមមួយនោះគាត់ថាកូនអើយអាម៉ោង5ហ្នឹងប៉ុស្នេះក៏ម៉ោង5ប៉ុស្នោះក៏ម៉ោង5ឲ្យកណាធ្វើមិនទៅស្ដាប់មួយណាចោលមួយណាអាត្មាប្រាប់គាត់ថាអញ្ចេះញោមទិញរ៉ាឌីយ៉ូ10មកដល់ដល់ម៉ោង5ហ្នឹងបើកទាំងអស់បើកឲ្យវាគ្រប់ប៉ុស្ដាក់អាម៉ោង5ហ្នឹងកុំឲ្យស្ដាយកុំឲ្យខាតភ្លើងលោកខំជួលម៉ោងផ្សាយហ្នឹងដាក់ទាំងអស់តែហ្មងទៅគាត់ឆ្លើយថារួចឲ្យកណាស្ដាប់មួយណាចោលមួយណាស្ដាប់ទាំងអស់ទៅក្រែងមិញលូកុំពិបាកពេកទម្លាប់ទម្លាប់ស្ដាប់អង្គណាចូលចិត្តជ្រះថ្លាស្ដាប់អង្គនឹងទៅតភាកទៅហើយបើថាស្ដាប់ទៅមិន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 ពីរោះទេទៅសេរីប៉ោះទេទៅចាំបាច់មកសួរលោកស្ដាប់មួយណាចោលមួយណាបើលោកម៉ោងផ្សាយវាត្រូវគ្នាអញ្ចឹងហ្នឹងហើយទូរទស្សន៍អីក៏មានពុទ្ធសាសនាក្រសួងធម្មការបានផ្សព្វផ្សាយឆ្នេះចំណុចល្បីល្បាញទៅនៃពុទ្ធសាសនាទី1គឺការស្ដាប់ធម៌ដោយគោរពស្ដាប់យ៉ាងម៉េចស្ដាប់ដោយគោរពមិនមែនអង្គុយសាពះហើយក៏តឹមតឹមអូយនិយាយពីឲ្យសក់នោះសិតឲ្យស្អាតឲ្យពៀនីអីឲ្យស្រួលបួឲ្យទៅសាពះទៅអារម្មណ៍អត់នៅនឹងផងអារម្មណ៍ទៅគិតរឿងបងរំលោះណោះអាហ្នឹងក៏ឈ្មោះថាមិនគោរពដែរខ្លួននៅហ្នឹងចិត្តមិននៅនឹងស្ដាប់ដោយមិនគោរពនឹងអដ្ឋកថាលោកប្រាប់មកអញ្ចឹងថាពាក្យថាស្ដាប់ដោយគោរពគឺសំដៅយកសតង្កត្វាឧបត្តបេតិគឺស្ដាប់ធម៌នឹងស្ដាប់ដោយសតិស្មារតីស្ដាប់ដោយយកចិត្តទុកដាក់ស្ដាប់ឈ្មោះតែស្ដាប់ដោយគោរពមិនបាច់ស្លៀកពាក់ខោអាវសស្អាតអង្គុយបក់ផ្លិតហាមាត់អញ្ចឹងក៏ដែរនៅផ្ទះនៅផ្ទះឈុតឈុតនៅផ្ទះហ្នឹងដឹងហើយអាឈុតនៅផ្ទះអាខ្មៅអាឈុតខ្មៅឈុតជួនកាលនៅផ្ទះហ្នឹងលហើយស្ដាប់នៅតែឈ្មោះតែស្ដាប់ដោយគោរពឲ្យតែស្ដាប់ហ្នឹងយកចិត្តទុកដាក់ស្ដាប់ស្ដាប់ធ្វើនៅសតិណាហ្នឹងស្ដាប់ធ្វើនៅសតិអាហ្នឹងគឺស្ដាប់ដោយគោរពទី1ហើយទី2នឹងឯងគឺរៀនរៀនធម៌រាល់ថ្ងៃរៀនទេ នឹងរៀនធម៌រៀនដោយគោរពមិនមែនតតកត់ទេញោមខ្លះអត់ចេះកត់ទេរៀនតាមរយៈការស្ដាប់ហើយចងចាំស្ដាប់ហើយចងចាំមិនប្រកែនិយាយទេប៉ុន្តែលោកណាទេសចំតនឹងអូតនឹងធ្លាប់ស្ដាប់អត់ចាំមែនប៉ុន្តែតទេសមកចំតនឹងតនឹងធ្លាប់ស្ដាប់តាតនងហើយដែលហៅថារៀនរៀនយូរយូរចេះរៀនយូរយូរចាំប្រកែក្នុងការចាំនឹងណាគឺថាសាសនារុងរឿងណាគឺយើងរៀនធัวនឹងរៀនដោយគោរពហើយទី3នោះ ទន្ទិញធัวនឹងទន្ទិញធัวនឹងឯងគឺទន្ទិញឲ្យចាំដោយគោរពទី4ពិចារណាផងកុំឲ្យស្ដាប់ចោលស្ដាប់ចោលមករោងហ្នឹងស្ដាប់ចោលឬស្ដាប់យកមកជួយឆ្លើយតិចមកទាំងអស់គ្នាហ្នឹងអញ្ជើញមកហ្នឹងមកស្ដាប់ធัวស្ដាប់ចោលឬស្ដាប់យកស្ដាប់យកធัวឬស្ដាប់យកលោកអញ្ចឹងលោកអត់យកទេ3អង្គហ្នឹងអូអញ្ចឹងផាត់តសបកចេញដូច3អង្គហ្នឹងអញ្ជិញហ្នឹងហើយដល់ពេលយកយកតែអាថ្លឹងហ្នឹងទេយកតែរបស់ថ្លឹងហ្នឹងឯងអូអាត្មាខំតអឃើញគេឈោទទួលពីរជួរមិញអហ្នឹងស្មានតែគេយកលោកដែរគេយកទៅធေါ်ទេណាហ្នឹងឯងណាហ្នឹងបានទឹកបានអីហូបស្ងាត់ស្ងាត់ទៅណាមើលណែមើលទុកឡាំងផងណាកុំខ្ចប់ឡាំងទៅផ្ទះទៀតណាអរគុណណាស់ទេហ្នឹងគឺទី4ស្ដាប់ហើយពិចារណាស្ដាប់យកទៅផងយកទៅផ្ទះផងហើយទី5បតិបត្តិសាសនារុងរឿងដោយបរិស័ទមានការបតិបត្តិសូមពុទ្ធបរិស័ទយើងទាំងអស់គ្នាមាននៅការប្រព្រឹត្តបតិបត្តិនៅក្នុងពុទ្ធសាសនារបស់យើងឲ្យកាន់តែចម្រើនទៅហើយកុំរវីរវល់ទាំងប្រគុណម្ចាស់ទាំងញាតិញោមរឿងអ្នកដែលគាត់មិនសប្បាយជាមួយនឹងធម៌អារឿងហ្នឹងវាជារឿងធម្មតាទៅហើយអូយមិនក៏ប៉ែនឹងខឹងនឹងលោកហើយមិនចូលចិត្តពុទ្ធសាសនាថាមិនមែនទេរឿងនេះវាជារឿងធម្មតាទីណាមានព្រះពុទ្ធទីនោះមានមាតាំងពីសម័យព្រះម្លេះណាប៉ុណ្ណោះអូអាត្មាឃើញញោមឃើញលោកចែកទឹកសុទ្ធស្មានតែគាត់អនឹងយកទឹកសុទ្ធអនឹងបានឡាំងយកទៅហែកបក់ទេលោកអោម្ចាស់ថ្លៃព្រះអង្គគ្រូដងច័ន្ទនីអោអូអណាស់មើលទៅសើផ្លិតឡាំងទឹកសុទ្ធគេទេនៅហ្នឹងណាថាស្អីក៏បក់បានដែរញោមអត់ប្រកាន់ទេឲ្យតែលហើយមែនទេណែការរស់នៅក្នុងសង្គមអញ្ចឹងរាល់ថ្ងៃនឹងដែរញាតិញោមគឺកុំប្រកាន់លោកនេះលោកនោះឲ្យតែធម៌ព្រះស្ដាប់ចឹងណាឲ្យតែធម៌ព្រះស្ដាប់កុំប្រកាន់វត្តនេះវត្តនោះហ្នឹងគឺថាឲ្យតែប្រសង់យើងគោរពណាប៉ុណ្ណាដូចថាกระដាស់បក់ហ្នឹងទោះតាឡាំងក៏ដោយលហែកវាចក៏ដោយតែបក់មកលហើយសំខាន់គឺឆ្អែតយើងរាល់ថ្ងៃនាំគ្នាប្រកាន់រឿងណែលាព្រាមាសចានមាសឆ្នាំងមាសតាមកពិតអ្វីដែលយើងត្រូវគិតគឺបាយហូបឲ្យឆ្អែតមិនមែនទៅប្រកាន់រឿងឆ្នាំងចានមាសទេណាបងណាមិនសំខាន់ឡានលុចស៊ីមិនសំខាន់លមកកង់3អាធុកធុកក៏ដោយសំខាន់មកដល់កោះមេតាពោធិវង្សមែនមែនសំខាន់មកដល់ហើយទៅវិញសំខាន់ដល់ផ្ទះយូរក៏ដោយឆាប់ក៏ដោយកុំឲ្យតែលមកនឹងវាផ្ងាជើងឡើងលើស្អីនងមហិទ្ធរិទ្ធវាខ្លាំងអញ្ចឹងចាស់បងលេងសមហិទ្ធរិទ្ធហ្មងហ្នឹងណាចាំមើលខាងស្ដាំដៃសេនាដៃស្ដាំម្ចាស់បងបញ្ចេញឲ្យទៀតមហិទ្ធរិទ្ធវាលន់ភីភុះអញ្ចឹងហ្នឹងណាអាហ្នឹងយើងសំខាន់គឺយើងដល់បរិភោគអាហារដើម្បីឆ្អែតមកប៉ុនដើម្បីមកឲ្យដល់ចេះទេទៅណាដើម្បីទិសដៅដល់ទីនោះមិនសំខាន់យានជំនិះមកអីស្អីគេនោះទេយ៉ាងណាជីវិតរស់ទោះជាឋានៈមានក្តីគ្មានឋានៈក្តីនិងអ្នកមានក្តីអ្នកក្រក្តីសំខាន់គឺគុណធម៌សំខាន់គឺសេចក្តីសុខរស់នៅយ៉ាងម៉េចរស់ទៅឲ្យទៅបានសុខលក់តកួនលក់បន្លាចលក់បន្លែខ្លះទៀតលក់ផ្ទះលក់ដីជួលផ្ទះជួលដីថាម៉េចក៏ដោយឲ្យតែបានសុខណាប៉ុណ្ណោះមែនមែនមិនក៏ដោយឲ្យតែបានសុខទឹកនោមផ្អែមក៏ដោយកុំឲ្យតែងាប់ហូបថ្នាំឲ្យជាប់រស់បានយូរណាប៉ុណ្ណាហ្នឹងកុំឲ្យតែស្លាប់ហ្នឹងគឺយើងសំខាន់គឺសេចក្តីសុខទាំងអស់គ្នាណាទេណាអញ្ចឹងខ្ញុំបកណាអាត្មាភាពនឹងឯងអឺ អឺចម្រើនពរធរអាខ្លឹមសារមានសេចក្តីប្រមាណប៉ុណ្ណេះលើថាម្ចាស់បងព្រះអង្គគ្រូមហាថែមានកិច្ចធុរៈអឺផងមិនហ៊ានទេសច្រើនទេប៉ុណ្ណេះចោះហើយសង្ឃឹមថាថ្ងៃណាមួយក៏សង្ឃឹមឯណាថាសង្ឃឹមសិនណាថាធ្វើបន់ថ្ងៃណាជំរាបនឹងបានជួបគ្នានៅអឺកន្លែងចាស់របស់យើងដែលមានម៉ាស៊ីនត្រជាក់អត់មានអីបក់អញអញអញ្ចឹងណា ណាកន្លែងនងថ្លៃប៉ុន្តែវាតិចមិនអីទេប៉ុន្តែមុនព្រះអង្គគ្រូអគ្គនាយកវត្ថុអីទេសទៀតចឹងណាជួបហ្នឹងអញ្ចឹងគឺសូមអឺប្រកេនពរព្រះអង្គគ្រូម្ចាស់បងព្រះមហាឡុងចន្ទថាព្រះអង្គគ្រូដងចនីបច្ចេតិកាវត្តកោះមេត្តាពោធិវង្សសូមបានបញ្ជូនយន្តយូរហើយពុទ្ធបរិស័ទទាំងអស់សូមឲ្យបានសុខមិនក៏ដោយមុខជូរមុខ រីកខ្មៅសធាត់ស្គមឈឺជាពាក់វ៉ែនតាអត់វ៉ែនតាមកឲ្យលមកហើយមិនទាន់ឲ្យចាំទៅវិញបានសរុបអីយ៉ាងម៉េចទាំងអស់គ្នាសូមឲ្យបានសព កណាសាធុសាធុសាធុពីរោះពិសាតុនភ្លុនផ្អែមល្ហែមដូចបង្អែមពិសាក្រោយពេលបាយអញឹមភក្ត្រាប្រព្រឹមអញឹមប្រប្រៃអ្នកស្ដាប់អត់មានពីណាងងទេហើយក្តៅខ្លះប៉ុន្តែដូចខ្ញុំកណាថាដូចជាមិនជាណាស់ណាពេកដែរ ក្តៅវាមាន2តិចមាន2អតិចមាន2តិចមួយរងាមួយហើយតិចតិចទៅក៏មកទៅរងាអារងាវាតែលតោលអត់គ្នាអត់មានអីទីពឹងអត់មានផ្ទះអត់មានអាណាព្យាបាលអត់មានអ្នកជួយការពារវាដូចជារងាវាលើសតិចទៅទៀតហើយដល់តែក្តៅក្តៅវាមាន2ឯងក្តៅខាងក្នុងហើយនិងក្តៅខាងក្រៅក្តៅគូនឹងកាហាយក្តៅក្តៅទៅកុំឲ្យតែក្តៅខាងក្នុងក្តៅផ្លូវកាយអាចអង្គុយទ្រាំបានទោះបីបក់ផ្លិតជាមុខនៅឲ្យញឹមប៉ុន្តែបើក្តៅផ្លូវខាងក្នុងបែបយ៉ាប់ហ่ะមិនញឹមស្រស់ទេភ្លើងនឹងចេញមកតាមមុខក្រហមក្រហមហ្មងបើអញ្ចឹងទោះបីក្តៅផ្លូវកាយក៏ដោយកុំឲ្យតែផ្លូវចិត្តផ្លូវខាងក្នុងវាក្តៅណាញោមណាទៅនរកប្រែតទៅវាក្តៅលើសនឹងរាប់លានដងហ៎បើដូច្នេះហើយយើងក្តៅបន្តិចបន្តួចស្អុះបន្តិចបន្តួចប៉ុន្តែធ្វើឲ្យយើងបានសុខបានតិចហ្នឹងអស់កាលយូរទៅដែរព្រះគុណជាអង្គម្ចាស់សក្យមនីពតតោជាសុមេលាលោកបានសម្ដែងចប់ហើយឈានចូលមកដល់ព្រះគុណជាអង្គម្ចាស់មួយអង្គទៀតហើយប្រគេនពរព្រះគុណម្ចាស់គ្រូម្ចាស់ជាសមាលាដែរបានសេចក្តីសុខចម្រុងចម្រើនហើយបួសបានយូររហូតតទៅរាល់រាល់ជាតិកុំឲ្យជាតិណាសឹកបានណាព្រះគុណជាអង្គម្ចាស់មួយអង្គខាងនោះលានៅមួយអង្គខាងនេះថាឥឡូវគេលាហើយនៅខាងនេះថាណាណាលាគេលែងថាហើយគេលាហើយនៅនេះមិនទាន់លាថាឥឡូវព្រះគុណជាអង្គម្ចាស់ថេរបញ្ញោឡុងចន្ទថាមិនឮគេថាថាយោថាយោទៀតហ៎ឥឡូវហ្នឹងអរតនីប្រគុណម្ចាស់លើកនៅព្រះធម៌ត្រង់ណាដើម្បីសម្ដែងទៅឲ្យបានជាប្រយោជន៍ដល់ពុទ្ធសាសនាប្រយោជន៍ដល់យាយដល់តាប្រយោជន៍ ស្ដាប់ធ្វើនៅសតិអាហ្នឹងគឺស្ដាប់ដោយគោរពទី1ហើយទី2នឹងឯងគឺរៀនរៀនធម៌រាល់ថ្ងៃរៀនទេហ្នឹងរៀនធម៌រៀនដោយគោរពមិនមែនតតែកត់ទេញាតិញោមខ្លះអត់ចេះកត់ទេរៀនតាមរយៈការស្ដាប់ហើយចងចាំស្ដាប់ហើយចងចាំមិនប្រកែកនិយាយទេប៉ុន្តែលោកណាទេសចំតហ្នឹងអូតហ្នឹងធ្លាប់ស្ដាប់អត់ចាំមែនប៉ុន្តែតទេសមកចំតហ្នឹងតហ្នឹងធ្លាប់ស្ដាប់តាតនងហើយដែលហៅថារៀនរៀនយូរយូរចេះរៀនយូរយូរចាំប្រកែកក្នុងការចាំហ្នឹងណាគឺថាសាសនារុងរឿងណាគឺយើងរៀនធัวហ្នឹងរៀនដោយគោរពហើយទី3នោះទន្ទិញធัวនឹងទន្ទិញធัวនឹងឯងគឺទន្ទិញឲ្យចាំដោយគោរពទី4ពិចារណាផងកុំឲ្យស្ដាប់ចោលស្ដាប់ចោលមករោងហ្នឹងស្ដាប់ចោលឬស្ដាប់យក មកជួយឆ្លើយតិចមកទាំងអស់គ្នាហ្នឹងអញ្ជើញមកហ្នឹងមកស្ដាប់ធម៌ស្ដាប់ចោលឬស្ដាប់យកស្ដាប់យកធម៌ឬស្ដាប់យកលោកអញ្ចឹងលោកអត់យកទេ3អង្គហ្នឹងអូអញ្ចឹងផាត់បសបកចេញដូច3អង្គហ្នឹងអញ្ជិញហ្នឹងហើយដល់ពេលយកយកតែអាថ្លឹងហ្នឹងទេយកតែរបស់ថ្លឹងហ្នឹងឯងអូអាត្មាខំតអឃើញគេឈោទទួលពីរជួរមិញអហ្នឹងស្មានតែគេយកលោកដែរគេយកទៅធัวទេណាហ្នឹងឯងណាហ្នឹងបានទឹកបានអីហូបស្ងាត់ស្ងាត់ទៅណាមើលណែមើលទុកឡាំងផងណាកុំខ្ចប់ឡាំងទៅផ្ទះទេណាអរគុណណាស់ទេហ្នឹងគឺទី4ស្ដាប់ហើយពិចារណាស្ដាប់យកទៅផងយកទៅផ្ទះផងហើយទី5បតិបត្តិសាសនារុងរឿងដោយបរិស័ទមានការ ឲ្យដល់ប្រគុណម្ចាស់គ្រប់ព្រះអង្គក្នុងកម្មវិធីបុណ្យដែលបានអញ្ជើញមកហ្នឹងត្រឡប់ទៅវិញបានចំណេះចេះដឹងនៅចំណុចនេះបានពីលោកគ្រូឡុងចន្ទថាចំណុចនេះបានពីលោកគ្រូជាសមេលាអញ្ចឹងប្រគុណម្ចាស់មានបច្ចេកទេសមានអធិស្រ័យឬក៏ទេពកោសលពន្យល់សេចក្តីនៃពធត្រង់ណាដើម្បីបានជាប្រយោជន៍ដល់ញោមញាតិពុទ្ធបរិស័ទដែលបានតស៊ូទាំងថ្ងៃក្តៅអង្គុយបក់ទាំងហក់យល់ដកទាំងហើមក៏នៅតែសុខចិត្តស្ដាប់ធម៌មិនត្អូញមិនត្អែមិនប្រែមិនព្រួលហើយញោមញាតិស្ដាប់ធម៌លើកដៃសាពះហ្នឹងបានប៉ុនហើយក៏ប៉ុន្តែបុរយដៃដាក់ចុះដែរយោប៉ុនហើយនឹងបាបវាអាស្រ័យនៅលើចិត្តហើយបើសិនជាចិត្តយើងអត់មានប្រមាទទេវាចុកដៃវារួយដៃហើយដាក់ចុះទៅកុំឲ្យស្ពឹកដៃសពុនដៃហើយមិនហ៊ានដាក់ណាហើយដល់យូរទៅដៃវាចង់ជ្រុះយកចង្កេះទប់រងទប់ខាងនេះអញ្ចឹងមកនេះទប់ខាងនេះទប់ចុះទប់ឡើងមិនអីទេបើវារួយដាក់វាចុះហើយកុំឲ្យពិបាកទប់ហ្នឹងហើយហើយអ្នកអង្គុយរៀបអញ្ចឹងដែរញោមអើយគេអត់ជើងម៉ាញោមអង្គុយរៀបអញ្ចឹងបើចុកបើរួយប្រេះព្រួលតាមស្រួលចុះចង់សណ្ដោកក៏ដោយចង់ពេនភ្នែនក៏ដោយចង់សមាធិក៏ដោយឲ្យតែស្ដាប់ដោយគោរពដោយប្រគុណម្ចាស់ជាសុមេលាលោកបានប្រាប់មិញហើយនៅលើគោរពដេកដើរឈរអង្គុយអីហ្នឹងអញ្ចឹងញោមញាតអាចស្ដាប់ធម៌តាមអរិយាបថតាមអធិស្រ័យអាចអង្គុយបានមិនមែនថាតលបត់ជើងទេប្រយ័ត្នតែងើបឡើងស្ពឹកបាត់ជើងមកខាងដើរទៅពេវពេវពេវរត់ឡានគេណាបើអញ្ចឹងប្រែប្រួលសម្រួលតាមធម្មតាហើយតទៅនេះដើម្បីញ៉ាំងបរិយាកាសនេះឲ្យកាន់តែអោឡារឹកកក្រឹកកក្រែងនឹងមានប្រកបទៅដោយខ្លឹមសារធម៌អាដ៏ជ្រាលជ្រៅជាបន្តទៅទៀតនោះអរតនីប្រគុណជាអង្គម្ចាស់ឡុងចន្ទថាដើម្បីថ្លាថ្លែងសម្ដែងព្រះធម៌ទេសនាដូចតទៅសូមអរតនីនិមន្ត អ្នកមត្ថុរតនតយសៈខ្ញុំព្រះករណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំឧទ្ទិសដៅចំពោះគុណព្រះត្រៃរតន៍ទាំង3មានគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាដ៏ខ្ពង់ខ្ពស់ហើយសូមនមស្ការក្រាបថ្វាយបង្គំសម្ដេចព្រះសង្ឃរាជសម្ដេចព្រះសង្ឃនាយកនិងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាដល់ក្រៃលែងហើយសូមនមស្ការក្រាបថ្វាយបង្គំព្រះអង្គគ្រូជាម្ចាស់ធម្មកោវិទ្យសានភិរេតដែលព្រះអង្គគ្រូមានព្រះវត្តមាននៅក្នុងរោងបុណ្យនេះសូមនមស្ការដោយសេចក្តីគោរពកោតក្រែងហើយសូមនមស្ការព្រះអង្គម្ចាស់បងជាសមាលាដែលនិមន្តសម្ដែងធម៌ហើយឥឡូវនេះអង្គុយចាំស្ដាប់ម្ដងគង់ចាំស្ដាប់សូមនមស្ការដោយសេចក្តីគោរពកោតក្រែងហើយនមស្ការព្រះអង្គប្រធានវិទ្យុពន្លឺធម៌ព្រះពុទ្ធមានបញ្ញាឆ្លាតបើតាមស្ដាប់វោហាសាស័ព្ទធិរវិចារមកហ្នឹងគឺថាពីរោះហើយទទួលយកបាន និយាយអំពីរឿងភ្លេងពិនពៀតពីដំបូងលោកថាក្មេងគេប្រសពវាយបត់អីក៏ចេះតែវាមិនចេះអស់មិនចេះហើយតែបើចាស់ឲ្យវ័យនេះវ័យមិនដូចក្មេងព្រោះចាស់ភ្លេចមុខភ្លេចក្រោយអញ្ចឹងមែនទេញោមប៉ុន្តែក្មេងហ្នឹងក៏មិនសូវដែរក្មេងហ្នឹងនោះវ័យមិនសូវបរោះប្រមាណទេបើចាស់វ័យបរោះជាងក្មេងញោមស្ដាប់មើលអារនៀតគេនោះវ័យលឺសូរក្នុងមុងក្នុងមុងក្នុងមុងហ្នឹងណាវ័យមកបរោះឲ្យស្ដាប់ប៉ុន្តែចាស់យ៉ាងណាក៏មានន័យខ្លឹមជាងក្មេងដែរចឹងខ្ញុំកណាសូមឱកាសពីព្រះអង្គគ្រូក្រែងសំដែងទៅក្រែងសមមិនសមអីយ៉ាងណាក៏សូមអធិស្ឋានតាមពិតមិនសមណាមកឡើងក្រេស្មើនឹងព្រះអង្គគ្រូសំដែងទេពីព្រោះខ្ញុំកណាកាលពីដើមហ្នឹងគឺថាគ្រាន់តែបានស្ដាប់បានដឹងបានឮតាំងពីដំបូងខ្ញុំកណាតែងចាត់ទុកព្រះអង្គគ្រូដូចជាគ្រូខ្ញុំព្រះករណាត្បិតថាมันបានបង្ហាត់បង្រៀនផ្ទាល់តែខ្ញុំកណាតែងតែយកចិត្តទុកដាក់ក្នុងការស្ដាប់ទៅតាម YouTube ទៅតាម Facebook អីជាដើមឥឡូវមកដល់ពេលនេះខ្ញុំកណាមកសំដែងធម៌គង់ក្រេអាសនៈស្មើព្រះអង្គគ្រូដូច្នេះខ្ញុំបករណាសូមខមាទោសទុកជាមុនក្រែងលោសំដែងទៅមានការភ្លាំងផ្្លត់អីយ៉ាងណាក៏សូមអធិស្ឋានពីព្រោះធម្មតាការពោលពាក្យសម្ដីវាមិនដែលត្រូវទាំងអស់ទេ ណាត្រូវសាវករបស់ព្រះសម្មាសម្ពុទ្ធនឹងចងដោយបងគ្រូព្រះប្រធានសំណស្នួលលើកឡើងសម្ដែងមិញអញ្ចឹងចងនឹងស្បែកឆ្កែគម្រោងស្បែកឆ្កែនឹងចងដល់ពេលចងទៅយំញាតិញោមយំមកខិអង្កទឹកភ្នែកអញ្ចឹងទៅបាននឹកឃើញប្រគុណព្រះសម្មាសម្ពុទ្ធញាតិញោមបាននឹកឃើញថាអូណាឯងបករឿងអុកលុកសពគ្រប់ទាំងអស់ក្នុងសាសនានេះព្រះអង្គតាំងពីមិនទាន់បានត្រាស់ដឹងចេញទៅសាងភ្នោះឯងអុកលុកទៅហើយរហូតទៅសាងភ្នោះហើយបានត្រាស់ដឹង45ប្រវត្តិសាស្ត្រឯងអុកលុកសពបែបសពយ៉ាងព្រះអង្គមិនដែលតបតជាមួយខ្ញុំទេឥឡូវព្រះអង្គបរិនិព្វានទៅសាវករបស់ព្រះអង្គធ្វើបាបខ្ញុំខ្ញុំត្រូវបានទទួលការប្រមានទទួលការដាក់ទោសអំពីសាវករបស់ព្រះអង្គញោមបាននឹកឃើញប្រគុណរបស់ព្រះអង្គថាអូព្រះអង្គល្អយ៉ាងហ្នឹងញោមហើយដល់ពេលហើយបាននឹកឃើញប្រគុណនឹងហើយនឹកឃើញរឹតដល់អស្ចារ្យរបស់ព្រះអង្គថាគ្រាន់តែសាវកប៉ុណ្ណឹងណាគឺបានខ្ញុំបានប៉ុណ្ណឹងចងខ្ញុំប៉ុណ្ណឹងធ្វើដាក់ទោសខ្ញុំបានតាមចិត្តហើយចុះរិទ្ធរបស់ព្រះអង្គមកប៉ុណ្ណានោះញាតិញោមដល់អញ្ចឹងបានឃើញភាពអស្ចារ្យរបស់ព្រះអង្គបាននឹកគុណរបស់ព្រះអង្គថាអស្ចារ្យយ៉ាងហ្នឹងអញ្ចឹងក៏ចាប់ពីនោះមកភ្ញាក់ខ្លួនភ្ញាក់រលឹកមកកែប្រែគឺលែងបន្តពុះមៀលទេវបុត្រនឹងលែងសាបគ្រោះទេវបុត្រមៀនឹងលែងដឹកនាំដើម្បីឲ្យជ្រែកចិត្តបរិស័ទលែងឲ្យជ្រះថ្លាធ្វើបុណ្យតំកុសលអីតទៀតហើយក៏អាស្រ័យនៅឋានសួគ៌ឯណោះហើយក៏មានសេចក្តីជ្រះថ្លាក្នុងពុទ្ធសាសនាផងដែរញាតិញោមចឹងរឿងខ្លះណាការប្រពុតនៅអត់បានទេដល់ពេលព្រះអង្គបរិនិព្វានទៅក៏ជ្រះថ្លាអញ្ចឹងដែរញាតិញោមណានឹងមានមកអញ្ចឹងដែរយ៉ាងណាមិញណាដោយព្រះអង្គគ្រូប្រធានស្របនួលលើកហើយថាមាទេវបុត្រមាទៅផុសហើយជ្រះថ្លាហើយនៅឡើយតែមនុស្សមាហ្នឹងមនុស្សមាមនុស្សមិនជ្រះថ្លាក្នុងពុទ្ធសាសនាក្នុងច្បាប់ប្រទេសណាដោយប្រទេសណាដែរអ្នកមានសិទ្ធិណាជាពិសេសប្រទេសសេរីណាអ្នកមានសិទ្ធិជ្រើសរើសគោរពសាសនាញាតិញោមអញ្ចឹងកាន់សាសនាណាកាន់ទៅក៏ប៉ុន្តែមិនត្រូវពីពីនប្រមាថមើលងាយរកគូនសាសនាដទៃឡើយតើនេះញាតិញោមចូលបើយើងអត់សាសនាផងហើយមកពីពីនសាសនាគេណាប្រកាសដឹងហើយក្នុងអត្តញ្ញាណប័ណ្ណរបស់ខ្លួនឯងថាដាក់អត់សាសនាហើយដើរទៅពីពីនសាសនាគេខុសច្បាប់មួយហើយដល់ពេលហើយប្រកាសទៅខ្លួនឯងខ្ញុំមិនមែនខ្មែរទេណាខ្ញុំមិនមែនខ្មែរទេតែគេខ្មែរនិយាយភាសាខ្មែរនៅលើទឹកដីខ្មែររស់ដោយសារខ្មែរញាតិញោមដូនតាខ្មែរប៉ុន្តែដល់ពេលខ្លួនឯងថាមិនមែនខ្មែរទេណា ចង់កសាងប្រទេសមួយអានេះទោសបំបែករស់ទោសមើលងាយខ្មែរទោសប្រមាថជាតិសាសន៍ទោសមួយទៀតទេញាតិញោមណាណាប្រមាថព្រះមហាក្សត្រទោសមួយទៀតពោលមូលបង្កាច់ព្រះពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធសពបែបសពយ៉ាងទោសមួយទៀតញាតិញោមហើយបើទោសបើខុសយ៉ាងនឹងបុគ្គលឧទាហរណ៍ញាតិញោមបើមានបុគ្គលយ៉ាងនឹងយ៉ាងនេះយល់ខុសយល់ខុសយ៉ាងនឹងដល់នឹងរហូតប្រាប់តែម៉ែឪគ្មានគុណអីសពគ្រប់អញ្ចឹងតើអាចធ្វើជាមេដឹកនាំបានទេញាតិញោមអាចទេបើសិនជាឧទាហរណ៍ថាបុគ្គលបែបពឹងបែបនឹងឈើឈ្មោះជាអឺបកនយោបាយអីញាតិញោមបោះឆ្នោតឲ្យទេបោះឆ្នោតឲ្យតែឡាហ្នឹងនឹងគឺចាំឲ្យញាតិញោមយល់ដោយព្រះអង្គគ្រូលើកឡើងថាប្រយ័ត្ននីមនុស្សនីនឹងជ្រែកចិត្តញាតិញោមឲ្យអសធានឹងយល់ច្រឡំនឹងក៏តែរំលឹកឲ្យញាតិញោមដឹងហើយវាត្រូវនេះត្រូវនឹងរឿងដែលថាប្រធានអបរឿងកម្មវិធីប៉ុនហ្នឹងគឺហែគម្ពីរបត្រៃបិដកអត្ថកថាគម្ពីរកម្ពុជាសូយ៉ាអីហ្នឹងណាពីព្រោះគេគេបដិសេធហើយគេលើកឡើងថាវាមិនដែលពីខុសពុទ្ធិកាចេះតែនិយាយណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហើយថាពុទ្ធសាសនានេះអាចរីកចម្រើនឬសាបសូន្យអាស្រ័យបរិស័ទទាំង4ឃើញទេបរិស័ទទាំង4អីគេទី1ភិក្ខុទី2ភិក្ខុនីណាទី3ឧបាសកទី4ឧបាសិកាណាឥឡូវអត់មានភិក្ខុនីទេមានតែសាមណេរអញ្ចឹងអាចរីកចម្រើនឬសាបសូន្យមិនរីកចម្រើននឹងអាស្រ័យបរិស័ទទាំង4ហើយមិនគាត់ថាដោយសារខ្ញុំមិនក៏ដោយសារថាបុគ្គលនោះញាតិញោមតែយើងអត់ចេះអត់ស្វែងយល់ថាអូណាគេយកពាក្យពុទ្ធមកដាក់មុខស្អីញាតិញោមកាន់ពុទ្ធសាសនាហើយបញ្ញាមិនគ្រប់ឲ្យតែគេយកពាក្យពុទ្ធដាក់មុខមើលណាទំនងជឿទៅពូពាក្យពុទ្ធមានទៅឆាក់ខ្លាចបាបណាដូចនៅស្ងៀមឬក៏ចង់ជឿដែរឬក៏ដូចជាចង់សងល់ដែរណាហាក់បន្តិចដែរស្ងៀមត្រឹងបន្តិចដែរចឹងទៅការពិតមិនមែនទេពាក្យព្រះសម្មាសម្ពុទ្ធលើកឡើងត្រូវហើយតែសួរថាអ្នកដែលមកពីពីពុទ្ធសាសនាធ្វើឲ្យពុទ្ធសាសនាមិនរីកចម្រើនទាំងអស់នោះជាសាសនាដទៃឬញាតិញោមសាសនាយេស៊ូនៅស្រុកខ្មែរយើងច្រើនតែគេដែលមកពីពីពុទ្ធសាសនាទេអត់ទេមូស្លីមអ៊ីស្លាមនេះដែលមកពីពីពុទ្ធសាសនាឲ្យរស់សពគ្រប់ទេអត់ទេហើយចុះអ្នកណាណាពីពីពុទ្ធសាសនាខ្មែរខ្មែរនឹងហើយកាលពីមុនគាត់កាន់ពុទ្ធសាសនាអត់ពីមុនគ្នាគាត់ច្រើនកាន់អត់កាន់តាខ្មែរឪតូនតាគាត់ហើយតាសញ្ញាបានបោះគាត់ដាក់ថាកាន់ព្រះពុទ្ធសាសនាញាតិញោមដាក់កាន់ពុទ្ធសាសនាអញ្ចឹងសួរថាដែលធ្វើឲ្យពុទ្ធសាសនានេះពុទ្ធលោកថាសាបសូន្យឬក៏រីកចម្រើនគ្រប់5000ទៅដោយសារបរិស័ទទាំង4ហើយចូលអ្នកណាដែលគេនាំទៅឲ្យជេរពុទ្ធសាសនានាំឲ្យជេរព្រះសង្ឃហើយនាំព្រះសង្ឃឲ្យព្រះសង្ឃយើងជ្រុះគ្នានោះមិនចេញពីបរិស័ទទាំង4អើបំរឹសឈួតម្នាក់ចេះដើរជេរអាឡេអាឡូគ្រូសាមួយជេរអាឡេអាឡូធម្មតាទេញោមណាប៉ុន្តែបើយកគ្នាយើងទៅហើយហ្នឹងយកពិខុពិខុសង្ឃហ្នឹងឲ្យតែចូលឲ្យតែយល់ខុសមិនឆាតទៅភ័យឲ្យតែណាក៏និយាយស្រាប់ទេខ្ញុំអត់មានទេសម្ដេចជួនណាក៏អត់អ្នកណាក៏អត់អត់មានត្រូវទាំងអស់អត់មានអ្នកប្រាជ្ញណាត្រូវទេញាតិញោមនិយាយមិនស្ដាប់គ្នាទេយកធម៌វិន័យមកនិយាយកុំយល់តែឃើញគេទៀតបរិស័ទយើងទៅទេពិខុមួយឃើញទេញាតិញោមណាសាមណេរទៅដែរទៅអស់ពីរណាពីរកណាពីពួកសាមណេរក៏ទៅដែរឧបាសកមានទៅអត់ទាញដែរឧបាសិកាមានទាញទៅអត់ទាញតែទាញទៅឲ្យឈ្លោះគ្នាជាមួយយើងលែងជឿបង្អាក់សទ្ធាញាតិញោមពុទ្ធបរិស័ទនោះអានឹងគេមិនយកបរិស័ទទាំង4របស់យើងទៅមិនគេទៅយកពួលខ្មោចមកណាមិនទៅយកពួលព្រាយមកឯណាមិនទៅយកពួលប្រែកមកណាញាតិញោមពលរបស់គេហ្នឹងសិតតែពិខុសង្ឃសិតតែសាមណេរបរិស័ទទាំង4ហ្នឹងហើយពលហ្នឹងគេយកពីយើងទៅមកឲ្យឆ្លោះយើងហ្នឹងយកពីយើងមកមកឲ្យជេរយើងហ្នឹងយកពីយើងគ្នាយើងមកមកឲ្យបង្អាក់សទ្ធាយើងហ្នឹងតោះនេះញាតិញោមមករៀនសលេងលឺលឺពេកអធិស្ឋានណាញាតិញោម បានខំទេក៏ប៉ុន្តែសលេងធម្មជាតិមកវិញលឺហើយចូលចិត្តច្បាស់ បាទអ្នកខ្លះគេថាលោកនឹងឆេវឆាយលោកនឹងតោសៈលោកនឹងខឹងអាត្មាអត់បដិសេធទេតែអាត្មាសួរសំណួរត្រឡប់ទៅវិញថាតាំងពីកន្លងមកហ្នឹងញាតិញោមស្គាល់អាត្មាផ្ទាល់នៅវត្តផ្ទាល់ឬក៏ស្គាល់តាមបណ្ដាញសង្គម Facebook លេខ3ឆ្នាំឬក៏ស្ដាប់ប៉ុស្តិ៍វិទ្យុដែលនិយាយ4 5ឆ្នាំមកហ្នឹងទូរទស្សន៍ក្តីហ្នឹងតើមានតែអាត្មាឃើញអាត្មាធ្វើខុសច្បាប់ធំដុំអត់មានអត់ដែលមានខុសវិន័យធំដុំអត់អាពាក្យធំដុំហ្នឹងបានន័យថាសំដៅលើដែលថាវាសម្គាល់ថាមិនសមគួរដាច់ខាតចឹងណាហ្នឹងអាតូចតាចហ៊ានថាទេលោកវិមានដូចសម្ដីពេលខ្លះចឹងនិយាយថាឲ្យអ្នកខលខូចពីគ្មានសាសនាអាត្មាស្ដីថាឲ្យមាត់សម្ដីលឺលឺខ្លាំងខ្លាំងគ្រោះគ្រាខ្លះដែរញាតិញោមណាអាហ្នឹងក៏វាចាត់ទុកថាមិនត្រូវដែរញាតិញោមណាទោះបីយើងខឹងគេគេអាក្រក់ប៉ុណ្ណេះក៏ដោយយើងស្ដីគេគេអាហ្នឹងក៏វាមិនសូវត្រូវដែរញាតិញោមត្រូវចំពោះការដែលយើងប្រាប់ថាបុគ្គលខលខូចបដិបុគ្គលខលខូចក៏ប៉ុន្តែសម្រាប់កុសលធម៌របស់យើងយើងក៏វាប៉ះពាល់សិលរបស់យើងដែរវាខ្វះការសម្រួលរបស់យើងប្រើពាក្យជាអសុរោះអញ្ចឹងញាតិញោមណាវាជ័យទុច្ចរិតអីចឹងទៅវាមាននៅក្នុងនឹងដែរអាត្មាអត់តែបដិសេធទេអ្វីដែលអាត្មាខុសអាត្មាប្រាប់ថានេះអាត្មាស្ដីជេរថាដល់ហ្នឹងប្រើពាក្យជេរទៅចុះបើអាត្មាថាឲ្យបុគ្គលថ្មិលអត់សាសនាឧទាហរណ៍ចឹងណាអ្នកឯងនឹងប្រែទេបុគ្គលឯងនឹងប្រែនរោគឧទាហរណ៍ចឹងញាតិញោមណានឹងទោះបីខ្នាក្នុងផ្លូវធម៌ក៏ដោយប៉ុន្តែអាឋានអាត្មាមានខឹងនៅក្នុងចិត្តមកណាមាននៅខាងក្នុងនោះវាខឹងដែរអញ្ចឹងវាប៉ះពាល់អីសិលរបស់យើងតែយើងដឹងយើងអត់ប្រឡប់ទេបើគេគេប្រឡប់គេថាជេរឡើងខាងស៊ូជេរបានប៉ុនញាតិញោមវាទៅយ៉ាងទៅណាអាត្មាអត់ទេប្រាប់ត្រង់ខុសហ្នឹងប្រាប់ត្រង់តែមិនត្រូវទេក៏ប៉ុន្តែចង់ធ្វើអញ្ចឹងមកពីបុគ្គលអញ្ចឹងចង់ធ្វើអញ្ចឹងទទួលប្រាប់តាមត្រង់អញ្ចឹងអត់មានលុបអីណាយកប្រវាយតាមទៅណាទេទទួលស្គាល់ការពិតអញ្ចឹងតែតោះណាញោមណាអញ្ចឹងកុំឲ្យចាញ់មីងាជ្រែកក្នុងចិត្តញាតិញោមយល់ទៅតែបានយើងចិត្តហើយមើលប្រទេសឥណ្ឌាញោមស្គាល់ប្រទេសឥណ្ឌាអត់បំបានបានញោមខ្លះបានទៅទៀតមិនចឹងទេញោមណាណាដែនដីពុទ្ធភូមិមកប្រទេសចិនប្រជាពលរដ្ឋលេខ1លើពិភពលោកច្រើនណាស់ញាតិញោមរាប់រយលានប្រហែល100លានណាតិចកើតជាង1000លាននាក់ញាតិញោមជាង1000លាននាក់ធម្មតាទេញាតិញោមណា1លាន1000ដងណាញាតិញោមច្រើនណាស់ហើយដល់ពេលប្រទេសឥណ្ឌាណាដូចជា800ហ្នឹង ជាង1000 ជាង1000ដែរណាជាង1000ដែរលេខ2ញាតិញោមលេខ2ហើយដែនដីពុទ្ធភូមិស្រុកកំណើតរបស់ព្រះល្អណាស់ញាតិញោមតាំងពីនោះមកតែសប្តាហ៍ថ្ងៃហ្នឹងនៅសល់តែកាន់ពុទ្ធសាសនាតែ5%ទេញាតិញោមញាតិញោមហើយ5%ហ្នឹងមិនមែនបានចេះដឹងយល់អីគូសំច្រើនទេអត់ទេណាកម្មនឹងពេលខ្លះទៅវាមិនដឹងរកស៊ីអីធ្វើអីក៏កាន់តែមានអ្នកផ្ទះខ្លាក៏ប្រកបក្នុងចំនួនតិចអ្នកយល់ធម៌ហ្នឹងតិចព្រោះណា5%មានអ្នកយល់ធម៌សំគួរហ្នឹងមក1%ទៅ4%ហ្នឹងទៅទេទេឧទាហរណ៍ជាក់ស្ដែងដោយបងគ្រូព្រាយមេតារៀបចំអានបត្រៃបិដកអញ្ចឹងមានមួនលោកពីទៅដែរនិយាយដើមតិចណាញោមណានិយាយឲ្យញោមយល់មុនលោកឌីទៅដែរពេលត្រូវប្រគេនបច្ច័យត្រឡប់ទៅវិញយកបច្ច័យគេរាប់បាតក៏ដើមគ្នាដូចកូនក្មេងនោះទៅដើមគ្នាកូនក្មេងគេញោមដែរទេកូនក្មេងវាទៅដើមគ្នារឿងលុយគេបាចលុយសពគេហៅសពជាមួយលាជតែឃើញអត់ណានឹងនឹងរួចចឹងរួចចឹងវល់គ្នាទៅមកទៅមកចង់ដល់គ្នាអីទៀតណាហើយអាគេចែកគុំតែគេចែកសោះហ្នឹងណាគេចែកស្មើគ្នាដែរគេដាក់បាតលើគ្នាសោះហ្នឹងណាញាតិញោមនឹងសល់5%សល់3 4%សុទ្ធតែធន់អញ្ចឹងនឹងប្រទេសដែនដីពុទ្ធភូមិស្រុកកំណើតព្រះវាអាចទៅអញ្ចឹងវាអាចទៅអញ្ចឹងហើយចូលប្រទេសយើងយើងព្រួយដែរណាចិត្តបានយើងចិត្តតែគិតយើងចិត្តតែការពារចិត្តតែរំលឹកឲ្យដឹងទៅចិត្តកុំភ័យពេលអាត្មានិយាយអ្នកខ្លះអត់ទេអាត្មានិយាយប៉ុណ្ណឹងខឹងអាត្មាដែរញាតិញោមនេះមិនបានទៅធ្វើអីខុសចាស់ខ្មែរឲ្យខំគ្នាដែរអត់ចិត្តជាមួយគ្នាអត់បាននិយាយអត់ទាន់បានស្ដីឲ្យមកម៉ាត់ផងអត់ទាន់បាននិយាយដើមគាត់ផងខំអាត្មាដែរអាត្មាកោតមិនទេមកចោលនេះហើយសាក់ខ្លួនឯងអ្នកធัว គាត់គ្នាប៉ុណ្្នឹងខឹងគ្នាឯងគាត់និយាយប៉ុណ្្នឹងខឹងគ្នាដែរញាតិញោមតែស្រួលញាតិញោមពងស្រាប់មានអ្នកខឹងហ្នឹងសង្ឃឹមតែអត់ទេណាហ្នឹងឯងកងបាយញាតិញោមណាអ្នកដទៃមកទៅលោខឹងមិនគេថាអាត្មានឹងទូរស័ព្ទមានតែទៅយកណាមួយទៅទេហ្នឹងមានបើតាមទៅណាញ៉ែកូនញាតិញោមក្នុងណាដែរបាច់ទៅទៅធ្វើអីឲ្យលឿនពីញ៉ែហ្នឹងទៀតទេត្រឹមតែញ៉ែហ្នឹងអត់ផងអ្នកស្គាល់ Facebook មកកលើខ្លះក្មេងស្រីស្អាតស្អាតនៅនឹងដែរនេះហើយខឹងម្នាក់ឯងអត់មានធ្វើអីខុសសោះគំរូអាក្រក់សោះហើយបើប្រៀបមួយសម្ដេចសង្ឃធ្វើអាផ្នែកល្អជាងសម្ដេចសង្ឃនេះណាសម្ដេចសង្ឃខ្លះមានមកសម្ដេចសង្ឃអញ្ចឹងលោកអវត្តអរូបផងអត់មានឆាន់រួមហ្នឹងណាញាតិញោមហើយសម្ដេចសង្ឃខ្លះឲ្យឈើបោះឆ្នោតមើលធ្លាក់ផ្ទុះឲ្យលោកក្នុងវត្តបោះឆ្នោតមើលខលលាក់គ្មានមើលមកទេតែអាបាក់បោះ10ដងទៅជាប់10ដងទេអ៊ូតិចញាតិញោមណាអាហ្នឹងយកតែពីរចំណុចអត់បានយកអីផ្សេងទៀតទេនៅច្រើនទៀតញាតិញោមហ្នឹងហើយកុំខឹងលោកអីទៅលោកនិយាយទៅកុំអាដល់ឲ្យគ្នាស្លាប់បាត់ឧទាហរណ៍ថាអាត្មាហ្នឹងស្លាប់បាត់ចោលកើស្លាប់បាត់គ្រោះថ្នាក់ចរាចរណ៍ស្លាប់បាត់ធិតកបាញ់ស្លាប់សូគួតបាត់ច្រឡំស្លាប់ណាមិនទៅធំបាត់ហ្នឹងហើយអើយតិចគុណហើយអាណិតលោកណាហ្នឹងអាណិតលោកណាអ្នកដែលធ្លាប់ខឹងហ្នឹងអើអាណិតលោកដែរហើយញោមហើយនឹងញាតិញោមដោយបងគ្រូសំមុនធឿនចឹងដល់ពេលទៅបាត់បានអូកាលលោកនៅថ្នាក់ខឹងលោកដែរហ្នឹងហ្នឹងហើយខ្លះហ្នឹងណាពួកអីគ្រូផ្សេងគ្នាមិនសូវសប្បាយចិត្តដែរខឹងគ្នាក៏មានដែរហ្នឹងហើយដល់ពេលលោកទៅអើយអាណិតលោកណាបើសិនពីលោកនៅបើសិនពីលោកនៅខ្ញុំឯងប្រហែលជាខឹងជាងនឹងទេហ្នឹងហើយញាតិញោមលើកឲ្យញាតិញោមបានយល់អញ្ចឹងណាហ្នឹងខ្វាញ់និយាយតែអ្នកអត់គុណធម៌ទេប៉ុន្តែអ្នកគុណធម៌សម្ដេចសម្ដេចមានគុណធម៌ច្រើនគ្រប់គ្រប់ព្រះអង្គមានច្រើនណាស់អ្នកញោមព្រះអនុគុណព្រះមេគុណនឹងណាគួរជាទីជ្រះថ្លាយើងប្រឹងទាំងអស់គ្នាទៅប្រឹងទាំងអស់គ្នាទៅណាមានអ្នកស្លូតមានអ្នកកាយខ្លះទៅហ្នឹងហើយមានអ្នកតឹងខ្លះទៅមានអ្នកធូរមានអ្នកមធ្យមអីចឹងទៅញាតិញោមព្រោះសម័យពុទ្ធកាលតាមអធិស្រ័យដល់ចឹងដែរញាតិញោមព្រះមោគលាននោះទៅលោកអធិស្រ័យខាងរិទ្ធទៅញាតិញោមញោមព្រះមោគលានលោកអធិស្រ័យលោកខាងរិទ្ធជាអេតតៈតៈផ្នែកខាងរិទ្ធអញ្ចឹងទៅណានៅពេលដែលពួកនាយគ្រុនណាពួកនាយគ្រុនដេរថៃហ្នឹងគឺគង់ខឹងនឹងពុទ្ធសាសនាខឹងនឹងសាវកពុទ្ធរួមនឹងពុទ្ធក្តីហ្នឹងទៅបិណ្ឌបាតមកពីណាដើរផ្លូវដាច់សង្វែងអីមួនមកវិញកាត់ផ្លូវអីពួកនាយគ្រុនហ្នឹងពាស់វាយមកនេះវាយសុគតនឹងព្រៃចោលអញ្ចឹងទៅវាយសម្លាប់ចោលមកតាមព្រៃនិយាយពីកុសលអត់ហ៊ានបិណ្ឌបាតទេញាតិញោមណាចឹងអត់ចង្ហាន់ញាតិញោមបានតែមុខលៀនហ្នឹងទៅបិណ្ឌទៅកន្លែងខ្លះគេនិយាយដើមប្រខូចអីអ្នកណាក៏ទៅបិណ្ឌបានទៅមុខលៀនទៅបិណ្ឌគេដាក់ហើយក្រៅមុខលៀនបិណ្ឌគេនិយាយដាក់កន្លែងគេអសភាសោះហ្នឹងណាចឹងទៅក៏មានដែរហើយព្រះអានន្ទឯព្រះសម្មាសម្ពុទ្ធប្រើពីរដងអីទៅដឹងទៅលើកទី3បានទៅអានន្ទទៅដងទឹកឲ្យតថាគតទេធ្វើលឺអានន្ទទៅដងទឹកឲ្យតថាគតទេធ្វើលឺអានន្ទទៅដងទឹកឲ្យតថាគតទេបីហើយញាតិញោម3ដងទៅទៅហ្នឹងទាំងពឺទាំងថងហ្នឹងណាអត់ហ្នឹងខ្លាចពួកនាយគ្រុនវាសម្លាប់ដែរហ្នឹងចឹងណាញាតិញោមណាអញ្ចឹងទៅគាត់ថាឲ្យយើងមានអ្នកការពារមានអ្នកនិយាយអីចឹងទៅណាយើងកុំប្រកាន់កុំអាគេនិយាយគ្នាមិនបានធ្វើអីដល់អាត្មាលើកឡើងសើគ្នាទូសាក់សើគ្នាអីដែរបានធ្វើគ្រាន់តែគ្នានិយាយប្រាប់ការពិតចំចំដល់ដល់ចំចំទៅខឹងគ្នាដែរថាឯងអ្នកត្រូវដែរថាឯងអ្នកល្អដែរអាគេបៀតបៀនសាសនាគេធ្វើអីមកកណោនោះមិនហ៊ានខឹងទេហើយអានេះបើសតថាឲ្យគាត់ទៅខឹងអត់មានថាឲ្យគាត់សោះនិយាយប្រាប់ឲ្យគាត់ស្ដាប់ផងបថុយជីវិតប្រាប់គាត់ស្ដាប់សោះណាយកជីវិតទៅដាក់ឲ្យគាត់ស្ដាប់សោះនោះខឹងអាត្មាដែរកុំភ័យបន្តិចទៀតអាត្មាសួរគាត់ហើយគាត់ថាមិនដឹងបញ្ជូនបានអត់ទីឥឡូវកំពុងប្រាប់បញ្ជូនតែខ្ញុំអត់ទីទេសង្ខារធម៌វាទីអញ្ចឹងត្រូវស្លាប់ស្លាប់ភ្លាមហ្នឹងញាតិញោម អត់មានថាត្រូវទៅចាំ70 80បានស្លាប់ទេញាតិញោមមើលអ្នកក្មេងជាងនឹងស្លាប់មកកណើសក់សហែសក់ខ្មៅមកកណើដូច្នេះហើយគ្មានអីក្រៅពីពិចារណានៅសង្ខារធម៌ទាំងឡាយហ្នឹងថាវាមិនទៀងហើយកុំប្រមាទប្រព្រឹត្តប្រឹងប្រព្រឹត្តនៅសេចក្តីល្អបដែបដៅកូនចៅគួចពុំវងតកូលឲ្យល្អទៅអ្វីដែលអាចជួយពុទ្ធសាសនាបានទូរួមឧបត្ថម្ភបានប៉ុណ្ណាតាមលទ្ធភាពណាជួយទៅប៉ុណ្្នឹងទៅឧបត្ថម្ភទៅធ្វើបុណ្យធ្វើទានសំកុសលទៅអានឹងហើយគឺជាហេតុដែលនាំឲ្យចម្រើនដល់ជាតិចម្រើនដល់ពុទ្ធសាសនាសូមអនុមោទនាបានទេញាតិញោមអាត្មាវគ្គអាត្មាបានទេបើអូបាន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 នៅច្រើនអរគុណ ចំណែកសាធុសាធុអរគុណព្រះអង្គគ្រូហៅសង្គមចំណែកដែលទីទូទៅព្រះអង្គបានចេញមុខដើម្បីការពារចំពោះពុទ្ធសាសនាដោយព្រះអង្គថាយកជីវិតមកដាក់ញាតិញោមយកជីវិតមកដាក់ហើយជាការពិតអញ្ចឹងមែនអ្វីដែលព្រះអង្គលើកឡើងបានមិនហ៊ានលះបង់ជីវិតទេគឺមិនហ៊ាននិយាយទេឃើញទេព្រះអង្គមិនហ៊ាននិយាយទេសូមអនុមោទនាហើយដោយព្រះអង្គលើកឡើងពីពុទ្ធសាសនានៅស្រុកឥណ្ឌាអីក៏គឺពីដើមស្រុកព្រះប៉ុន្តែឥឡូវញាតិញោមគឺអ្នកកាន់តិចណាស់ហើយប្រសងដូចព្រះអង្គលើកឡើងចឹងមានតិចណាស់អង្គណាដែលលោកពូឲ្យគោរពធម៌វិន័យហើយភាគច្រើនគឺញាតិញោមជឿទៅចឹងគាត់ស្លៀកស្បង់ជីពើញាតិញោមទៅបាត់នេះគាត់ជិះកង់ទៅមើលកមីមានប្រពន្ធមានកូនចឹងណាញោមណាប្រសងនៅឥណ្ឌាណាញោមបើដែលព្រះអង្គគូឲ្យនៅវត្តមានវត្តនៅត្រឹមត្រូវនឹងតិចណាស់វាច្រើនតែនៅរកស៊ីបកមុខរបរចំគោកបីមានប្រពន្ធកូនប៉ុន្តែគេញាតិញោមទៅជាពិសេសមានពិធីបុណ្យដូចសម្ដេចសង្ឃដាឡៃឡាម៉ាអីលោកធ្វើបុណ្យគឺគាត់យកអាសបងពីពើហ្នឹងមកស្លៀកហើយគាត់មកចូលទៅពិធីបុណ្យដល់3 4 5ថ្ងៃហ្នឹងចប់ពីហ្នឹងគាត់ទៅមើលប្រពន្ធកូនគាត់វិញដែរចឹងណាតែត្រឡប់មកកន្លែងហ្នឹងវិញគេអារម្មណ៍ដល់ញាតិញោមថាដល់នៅស្រុកខ្មែរយើងនេះមានប្រសងព្រះអង្គគោរពបប្រតិបត្តិធម៌វិន័យហ្នឹងនៅច្រើនណាស់មែនទេញោមហ្នឹងហើយនៅច្រើនមែនតើបើយើងប្រៀបធៀបទៅប្រទេសខាងក្រៅខាងក្រៅជាពិសេសដែលស្មារតីដើរក្រៅប្រទេសបើអាត្មាដើរច្រើនណាញោមបន្តិចទៀតហ្នឹងនាំញាតិញោមប្រកបរិស័ទហ្នឹងទៅស្រុកឥណ្ឌាទៀតហ្នឹងខែ11បើទៅបញ្ចុះសីមាវត្តសែនប្រាសាទថ្ងៃទី1ខែ11ញោមណាទៅហ្នឹងមាន3វគ្គគឺវគ្គទី1រយៈកាល7ថ្ងៃញោមណាចង់ទៅទេ7ថ្ងៃទេបើហ្នឹងគឺសម្រាប់ឲ្យបន្តលោកជំទាវលោកអុកញ៉ាអីគាត់មានពេលច្រើនទៅតែ7ថ្ងៃទេប៉ុណ្ណាបើទៅបាន4បានកន្លែងបើហើយជា6កន្លែងទេប៉ុណ្ណាវគ្គទី2នោះទៅ13ថ្ងៃបើទៅ13ថ្ងៃញាតិញោមទៅបានកន្លែងប្រសូតប្រាំតាំងប្រេតទៀតនៅកន្លែងផ្សេងផ្សេងទៀតណា13ថ្ងៃ1250ប៉ុណ្ណា7ថ្ងៃហ្នឹង1450ថ្លៃទេទេព្រោះសម្រាប់សិស្សសន្តាគារនិង VIP ញោមបើសិទ្ធកាយ3 4 5អីចឹងទៅប៉ុណ្ណាបើហើយដល់ទៅ27ថ្ងៃនេះអានឹងទៅដើមសក់កន្លែងមកទៅ27ថ្ងៃញោមបើហ្នឹងអស់តម្លៃ1350តែពិតតែ1300ទេប៉ុន្តែឥឡូវទូនហ្នឹងគេសម្លើវីសាពីដើមតែ50ឥឡូវគេសម្លើ110អញ្ចឹងយើងសម្លើដែរហ្នឹងយល់ទេបើ27ថ្ងៃបើហ្នឹងយោមដែរចំទៅខែ11ទៅបញ្ចុះសីមាផងទៅបើតែកថាផងកថាក្នុងហើយណាតែថ្ងៃពេញបរមីហ្នឹងហើយអញ្ចឹងពេលហ្នឹងទៅហ្នឹងគឺទៅបានធ្វើទៀនប្រហែលជាមនុស្ស20000នាក់ប៉ុណ្ណាមហាបាសិកាពុទ្ធសាសនុបឋមសុភីមគាត់ឲ្យចចៃសម្រាប់ធ្វើទៀនគម្រោងគាត់ឲ្យជួយពុំនាមទៀនមកតែជ្រះថ្លាក្នុងពុទ្ធសាសនាហ្នឹងមកទទួលទៀនគាត់ធ្វើទៀនណាម្នាក់គាត់គិតតែ1ដុល្លារអញ្ចឹង10000នាក់10000ដែរ20000នាក់20000ណាញោមណាបើញោមលើអីទៅសុបាយចង់ទៅដែរបាន10000ទីមកទទួលទៀនប៉ុន្តែមកទទួលទេកូនបណ្ដៃស្រួលណាញោមណា ក៏ទូមកពេលអញ្ចឹងទៅចឹងម្នាក់1ដុល្លារម្នាក់1ដុល្លារបើតែបានទៅចូលរួមនៅថ្ងៃពេញបរមីខែកដិតនោះណាក៏សូមអនុមោទនាហើយមួយទៀតតំណែងជួយញាតិញោមតន់នៅមានច្រើនអញ្ចឹងប្រាប់បើពីតំណែងព្រះអង្គម្ចាស់នៅកុដិលេខ4ហ្នឹងគឺលោកបានកសាងសាលាឆទានបើគឺសាលាឆទានហ្នឹងតែស្ថិតនៅបើវត្តចាស់ភូមិជីរិស័យភូមិកំពង់ចំណងស្រុកស្វាយជ្រុំបានកសាងសាលាឆទានហ្នឹងបាន60%ហើយហើយកន្លែងហ្នឹងពីដើមវត្តគេហៅថាវត្តចាស់ប៉ុន្តែឥឡូវនៅព្រំដែនខ្មែរព្រំដែនខ្មែរវៀតណាមហ្នឹងទៅដល់អត់មានលោកនៅចឹងឥឡូវកន្លែងហ្នឹងគឺនៅហៅដល់ហៅឆានេះលោកជាប់ព្រំដែនណាចឹងហើយបានគេអត់មានវត្តទេដីហ្នឹងគឺដីវត្តពីដើមអញ្ចឹងលោកកសាងសាលាឆទានបាន60%សល់40ទៀតអញ្ចឹងឲ្យញាតិញោមទាំងអស់គ្នាហ្នឹងចូលរួមញោមណា40%ហ្នឹងមិនហេតុតែ1000អីទៀតទេគ្រប់ញោមចឹងបានបានញោមជំទាវផ្សេងសង្គមហើយសល់ប្រមាណទៀតញាតិញោមចូលមកសល់ប្រមាណទៀតគាត់ក៏ពេញបន្ថែមបើបានតែម្នាក់50 20នាក់ហ្នឹងតាម1000ហើយញោមសូមអនុមោទនាអញ្ចឹងមុននឹងទៅវិញត្រូវចូលបនកសាងសាលាឆទាននៅព្រំដែនខ្មែរវៀតណាមនេះយល់ទេដើម្បីឲ្យវត្តហ្នឹងនៅជាវត្តដដែលទៅបីមានលោកទៅក៏មានសាលាឆទានដែរណាសម្រាប់អាត្មាទៀតជូនបងញោមប៉ុណ្ណឹងសូមអនុមោទនាតែសូមលើកបបន្តគេព្រះអង្គគ្រូអោសខុនតែព្រះអង្គក្នុងថ្ងៃថ្ងៃសម្ដែងពធពេលខ្លះគឺព្រះអង្គយកជីវិតមកដាក់ដូចតែព្រះអង្គមានចរិតវិការអញ្ចឹងកោតសរសើរក្រៃលែងណាស់ប៉ុន្តែសូមអនុមោទនា ម៉ាក់ពីអ្នកបងជំទាវ អូអញ្ចឹងញោមជំទាវណា បាទសក់បាទសិកា បាទបាទហ្នឹងឯងចាំទៀតឈ្មោះគេចាំតោះឈ្មោះឲ្យអាត្មាប៉ុណ្ណា ផ្សាយអ្នកចាស់ជន បាទហើយចុងក្រោយហ្នឹងគាត់ព្រះអង្គគ្រូច័ន្ទសជនបាទព្រះអង្គគ្រូច័ន្ទសជននឹងធ្វើបុណ្យការនៅវត្តសំពៅមាសថ្ងៃទី24ចូលមកដើម្បីកសាងផ្លូវថ្នល់កសាងព្រះវិហារហើយញាតិញោមចង់អញ្ជើញនេះថ្ងៃ24សូមអនុមោទនាបន្តទៀតព្រះអង្គគ្រូលោកច័ន្ទថាព្រះអង្គថាបញ្ញាត្រូវមានភារកិច្ចទៀតអញ្ចឹងចាំស្ដាប់កំ pl ែងតិចញោមណាកំ pl ែងរៀនជាមួយពធកុំឲ្យមួយទេបើបើសូមអនុមោទនា សូមអនុមោទនាកណាជាបឋមសូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3ព្រះត្រៃរតន៍ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះសូមនមស្ការចំពោះសម្ដេចព្រះសង្ឃរាជសម្ដេចព្រះសង្ឃនាយកនិងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពកោតក្រែងហើយសូមនមស្ការព្រះអង្គគ្រូមុនសាយខ្ញុំកណាមិនដែលបានជួបពភៈផ្ទាល់លើកនេះបានជួបណាសូមនមស្ការដោយសេចក្តីគោរពកោតក្រែងហើយសូមនមស្ការព្រះអង្គគ្រូហៅសុខុនសូមនមស្ការព្រះអង្គគ្រូជាសមាលាហើយសូមនមស្ការព្រះអង្គគ្រូខាងស្ដាំផុតអត់ស្គាល់ឈ្មោះដោយសេចក្តីគោរពកោតក្រែងហើយឥឡូវដល់វគ្គអាត្មាសុំទេសណាញោមណាព្រោះប្រាប់លោកថាសុំទេសមុនបញ្ញាប់ទៅសពៅមាសមួយទៀតហើយចេញពីសពៅមាសទៅម្ដុំខាងត្បូងកោះកបីក្បែរកោះគោអញ្ចឹងសុំទៅមុនញោមណាព្រោះគ្នាបញ្ញាប់ហើយដល់សំដែងហើយញោមញោមវែកផ្លូវគាត់ទៅទេសជាប់ប្រួយយកតែម្ដងហ្នឹងហើយមិនបាច់ឡើងផ្អើលឈូឆនំដាច់ធัวដាច់អាប៉ុន្តែញាតិញោមអ្វីដែលព្រះអង្គគ្រូទាំងពីរព្រះអង្គបានលើកឡើងគឺមានអត្ថន័យខ្លឹមសារហ្នឹងគឺទលំទលាយល្អហើយជាពិសេសញាតិញោមយើងអ្នកកាន់ពុទ្ធសាសនាហ្នឹង គឺភាកច្រើនជឿតាមបត្រៃបីដកនិងអដ្ឋកថាយោជនាដីកាជាដើមមានច្បាប់ក្បួនផ្សេងផ្សេងដែលអ្នកប្រាជ្ញមានលោកគ្រូអគ្គបណ្ឌិតឬក៏លោកគ្រូបណ្ឌិតផ្សេងផ្សេងមានតាំងកុហកមានទាំងបព្វជិតបានតាក់តែងរចនាចងក្រងច្បាប់ក្បួនគួរជាទីសិក្សាជ្រះថ្លាស្វែងយល់ដោយបញ្ញាទាំងអស់គ្នាដោយសារតែមានបត្រៃបីដកទើបមានពុទ្ធដីកាសម្ដែងប្រាប់បរិស័ទទាំង4ពួកឲ្យមានការសិក្សាស្វែងយល់ហើយប្រើបញ្ញាត្រេះរិះពិចារណាព្រះពុទ្ធសាសនាមិនចេះអូសទាញឲ្យញាតិញោមនឹងចូលឲ្យទៅគៀកស្និទ្ធនោះទេប៉ុន្តែពុទ្ធសាសនាគឺជាសាសនាដែលនិយាយអំពីកម្មនិងផលរបស់កម្មបើយើងជឿថាធ្វើបុណ្យបានសុខយើងប្រឹងធ្វើបុណ្យមែនមិនមែនញាតិញោមហើយបើនិយាយដើមគេបែកមាត់យើងប្រឹងនិយាយដើមគេប្រឹងតិចទៅណាហើយជាពិសេសម៉ែចាស់ចាស់នៅជាមួយកូនបើដឹងថាកូននោះវារៀងក្តៅដែរនិយាយដើមកូនឲ្យខ្លាំងតិចបុំជំលះមកធ្វើយាជីទាំងអស់នឹងឲ្យធ្វើយាជីបរោះសន្នថែមទាំងលោកឥឡូវច្រើនទៀតសល់ពីលោកបានស្អីលីងមានសល់ទេចឹងបានថាដល់ពេលបានឲ្យកូនយើងនឹងឯងចេះសិក្សាបត្រៃបីដកចេះស្ដាប់ធម៌ចេះស្វែងយល់យល់ថាម៉ែឪមានគុណពិតប្រាកដចឹងមែនទេញាតិញោមម៉ែឪមានគុណពិតប្រាកដហើយបើសិនជាមានគេពោលពាក្យថាម៉ែឪអត់គុណអាអ្នកថាហ្នឹងវាមិនមែនកើតចេញពីមនុស្សទេគឺអាហ្នឹងកើតចេញពីជ្រូកនិយាយចឹងឲ្យសមមុខវាអាហ្នឹងបើម៉ែឪអត់គុណមិនមនុស្សទេហ្នឹងហើយប្រហែលមនុស្សស្គួតនៅអត់ដឹងម៉ែឪចុះមនុស្សត្រឹមត្រូវមិនដឹងម៉ែឪថាម៉ែឪគ្មានគុណវាកើតពីជ្រូកបើជ្រូកវាមិនបង្កើតទៀតអាកូនម៉ាក់ហ្នឹងបង្កើតឲ្យធ្វើវាស៊ីអត់ដែរគឺនេះអញ្ចឹងបានថាយុវជនមួយចំនួនអាត្មាអាណិតមកហ្នឹងញោមហើយល្ងាចមិញអាត្មាទេសបាញ់ម្ដងហើយទេសនៅត្រាំកក់ញាតិញោមចង់ចូលមើលเพจអីសរសេរព្រះមហាធេរបញ្ញោឡុងចន្ទថាទៅឃើញហើយបាញ់ធ្ងន់ណាគេមើលច្រើនមកអាយុមិញឥឡូវថ្ងៃនេះដាក់មកបងទៀតមិនដឹងប្រមាណក្របព្រោះស្ដាប់ទៅវាចេះតែអាម៉ោះមាត់វាដាក់ទៀតទៅញោមគេថាបើស្អប់កប់ទុកកំដល់ស្អែកក្តៅស្អុះឲ្យរែកទឹកស្រោចប្រានស៊ីស្អំតិចស្អកខករំខានខ្លួនប្រានត្រូវស្អាងទៅបានស្អាតមែនមិនមែនញោមសូមអនុមោទនាធម៌ទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាំងមិនវិញញោមអូតិចពេកឥឡូវថែមប្រវែងនេះទៀតហ្នឹងហើយថែមតិចទៀតចុះនេះនិយាយមិនតាន់អស់អញ្ចឹងបានថាញាតិញោមខកចិត្តទេបើមានកូនហើយកូនអត់ដឹងគុណញាតិញោមខកចិត្តទេខកចិត្តពិបាកចិត្តទេហើយចុះបើមានកូនហើយកូនវាទាញយើងឲ្យទៅតាមវាដល់យើងមិនតាមវាកាត់កាយយើងចោលញោមព្រមកាត់ទេហើយទុកតែឯងមិនកាត់ទៅហើយកូនស្គួតយើងទុកធ្វើអីកាត់ចោលមកកូនមួយវិញមានបញ្ហាអីចឹងមែនទេញោមណាម៉ែឪរកមិនបានប៉ុន្តែកូនស្រឡាញ់គ្នារកបានទៀតឥឡូវចង់បាន7ក៏បានគ្រាន់តែអត់អីស៊ីបន្តិចស្រុកឥឡូវគេយកទៅកូនតិចឯងសនុករកស៊ីចឹងមែនទេញោមប៉ុន្តែកូនតិចសនុករកស៊ីសនុកមែនពីក្មេងព្រោះវាអត់មែនអ្នកតោងដៃតោងជើងច្រើនប៉ុន្តែដល់ពេលចាស់អាអ្នកកូនតិចហ្នឹងលហេមលហាមវិញបានលហេមលហាមប៉ះអាមួយខ្ទាតទៅកោះកុងអាមួយទៅប៉យប៉ែតឯងនេះនៅពេញពីអ្នកយាយតារកស៊ីស្អីមិនអំបិលណាហើយអ្នកកូនច្រើនមានពិបាកស្អីពីក្មេងវេទនាបន្តិចដល់ឲ្យចាស់ចូលឆ្នាំអាកូននោះ100000អាកូននោះ100000ងាប់ពីអ្នកម៉ែឪនឹងចែកគ្នាម្នាក់500,000ចាយបដោយចាក់ទុយលេខបដោយសល់ប៉ុន្មានចាក់អប៉ោងបដោយមកឆ្ងាញ់អើយមិនពាក់ណាមរៀលសោះណាចឹងយើងបង្កើតកូនឲ្យច្រើនប៉ុន្តែឲ្យរកកូនឲ្យល្អល្អដូចលោកគង់លើក្រេនឹងចឹងដូចឡុងចន្ទថានឹងមិនបង្កើតកូនម៉ាក់នោះឲ្យបាន7ក៏បានដែរញោម ព្រោះកូននេះមិនដែលឲ្យម៉ែឪពិបាកចិត្តអីបន្តិចសោះហ្មងនិយាយទៅហ្នឹងហើយបួសតាំងពីអាយុ15ឥឡូវ31ឆ្នាំថ្មីនេះហើយញោមគិតមើល6ដល់10ឆ្នាំមិនដែលស្គាល់ជាតិប្រពន្ធអីមកប៉ក់ទេប្រាប់ហើយហើយបើតាម Facebook វិញមិនខ្វះអ្នកញ៉ែទេតែលោកនេះមិនមែនក្តក់ដោយងាយទេណាខលមកមិនស្រួលអីដាក់អាយះអាយាយទៅវិញឥឡូវហើយអត់មានលេងសើចបានទេបើថាមិនស្គាល់មុខកម្រនិយាយជាមួយនិយាយត្រង់ញោមពិធីការពាររបស់លោកហ្នឹងគឺតើយើងនឹងអត់ធន់បន្តិចហើយជួនកាលអ្នកខ្លះគេប្រើពិធីសាសគេឲ្យស្រីអីទៅទេលួងលោមយើងទៅនិយាយញ៉ៃញងយើងអាឯងវាអាសដែរទៅបាត់គេទៅហើយបើត្រឹមត្រូវដោយលោកគ្រូមុនសាយលោកគ្រូហៅសុខុនលោកគ្រូជាសមាលេឯកឧត្តមឡុងចន្ទថាអីមានមិនអាចដោយងាយទេញោមព្រោះចិត្តវាធ្ងន់ហើយយើងពិចារណាផងញោមគ្មានអីខ្លាំងជាងសំលេងស្ត្រីទេញោមសំលេងស្ត្រីនេះគឺជាអាវុធដ៏គ្រោះថ្នាក់បំផុតប៉ុន្តែស្ត្រីស្អាតបានគ្រោះថ្នាក់បើស្រីស្រីណាមុខរៀងហើមហើមអត់កើតទេញោមនេះប្រាប់យកតែប៉ុនទេអាត្មាសំដែងបន្តិចនឹងចប់ឥឡូវហើយញោមកុំប្រកែប្រកាន់អីព្រោះពីគ្រាន់តែផ្ដាំផ្ញើញាតិញោមណាពុទ្ធសាសនាយើងនិយាយថាពីល្អនោះល្អហួសហើយហើយអ្នកគេថាកុំជឿបត្រៃបីដកអ្នកនឹងមិនដែលរៀនសូត្រអីទេញោមរាល់ថ្ងៃនេះគំនិតបើតាមអាត្មាស្ដាប់ឲ្យវិភាគគឺទៅគំនិតរបស់គាត់ហ្នឹងគឺចង់ទៅបង្វក់កូនខ្មែរឲ្យលេងស្គាល់បុណ្យស្គាល់បាបស្គាល់គុណស្គាល់ទោសដោយអាមួយវាឡើងនិយាយវាថាប្រពន្ធវាអត់តាមវាវាសុកចិត្តលេងប្រពន្ធចោលអាប្តីចេះចេះអីជួកដាផ្លូវបើកឡានបុកឲ្យងាប់អាហ្នឹងគាត់នៅប្រពន្ធមិនជឿលេងប្រពន្ធចោលវាមិនដែលមានប្រពន្ធអត់យល់និយាយមិនក៏អត់យល់ពីខ្ញុំដែរណាអត់យល់និយាយមិនក៏អត់យល់អាមិនបានអត់យល់បើខ្ញុំអ្នកនិយាយអត់យល់ដែរទេមកឆ្ងាញ់អើយអាហ្នឹងគេហៅថាទេសឌឺថាបានញោមហ្នឹងហើយនិយាយមិនក៏អត់យល់អត់យល់ពីខ្ញុំប្រពន្ធខ្ញុំអត់យល់ម៉ែឪខ្ញុំអត់យល់ដល់អត់យល់អាមិនបានអត់យល់បើខ្ញុំក៏អត់យល់មិនដឹងថាខ្ញុំនិយាយពីស្អីអត់យល់ដល់គ្នាហ្នឹងចឹងមែនទេញោមប៉ុន្តែយើងមកតែអ្នកយល់ទាំងអស់ញោមចឹងទេបុណ្យបុណ្យបូកនឹងបុណ្យកំបីបាត់បាបនោះគួរបាត់កំបីបើគេប្រមូលធ្វើបាបកំទៅណាញោមតែបើប្រមូលធ្វើបុណ្យចេះទៅទៅតែបើគេចោលទៅទេទៅណាទៅបុណ្យដឹកនាំដោយព្រះអង្គគ្រូភានមករាអើយពេញចិត្តព្រះអង្គបំណាឲ្យតែបបួលពុបឬតាមប៉ុស្តិ៍វិទ្យុមកប្រាវបកាយនោះទៅប្រាវបកាយនោះទៅប្រាវមិនប្រាប់ប្តីមួយម៉ាត់បានតែ4ដងទៅវិចអីវ៉ាន់ទៅនៅមួយលោកហ្នឹងចាំយកឲ្យសំមុខព្រះអង្គភានមករាលើក្រោយប្រាប់គេចេះញាតិញោមប៉ុនអាត្មាថ្ងៃប៉ុណ្ណេះប៉ុណ្ណេះបើញោមប្រុសមកញោមស្រីមកទាំងពីរក៏បានដល់គ្មានអ្នកណាចាំផ្ទះឲ្យប្តីចាំផ្ទះប៉ុនប្រាប់ថាឥឡូវនេះខ្ញុំសុំទៅបុណ្យលោកមកភ្លេចស្រាប់ធរចប់ខ្ញុំទៅវិញហើយហើយទៅវិញចែកបុណ្យឲ្យប្តីផងកុំឲ្យវាយះក្បាលទាំងអស់គ្នាហើយប្តីមិនដឹងរឿងជាថាប្រពន្ធឯងហើយឲ្យលឺប៉ុនទៅលឺប៉ុនទៅជាតិណាណាជួបឯងជួបឯងស្អីមិនដែលចែកប៉ុនឯងមួយម៉ាត់ផងដល់ចែកប៉ុនអើយចេះបានជួបគ្នាដល់ប្រពន្ធគេធ្វើកើបទៅគេគេអនាគតជាតិអស់ជីវិតគេទៅណាទៅណីបាត់ឯងនៅហេលហាលមែឯងនៅហ្នឹងអត់កើតទេញោមឥឡូវមើលប៉ុនក្នុងសាលាហ្នឹងសុទ្ធតែចាស់ចាស់សុទ្ធតែស្រីស្រីទាំងអស់ហើយមើលប្រុសប្រុសអត់មានសោះមានតែលោកមានលោកហើយគណៈកម្មការលោកទៀតអាចារ្យក៏លោកហើយព្រះអង្គកាន់មីក្រូក្បាលដំបងហ្នឹងអាចារ្យហើយលេងវត្តអាត្មាអីព្រះអង្គឡុងច័ន្ទថាប្រគ្រូចៅអធិការវត្តស្អីអាមនុស្សគ្នាលោកសាមញ្ញសោះប្រគ្រូចៅអធិការបើដឹងមិនច្បាស់ទៅដល់និយាយដែរមនុស្សលោកសាមញ្ញនេះប្រាប់យល់របស់នោះនេះសบายចិត្តទេញោមហ្នឹងហើយធ្វើបុណ្យអីឲ្យសบายអញ្ចឹងទៅព្រោះតែយើងមកអញ្ចឹងអត់មានអីទទួលទេអត់មានបបរទេមែនទេហ្នឹងហើយហ្នឹងបានគេហៅថាអ្នកមកបុណ្យបាច់ហូបស្អីទៅទៅវិញបាយផ្ទះយើងទៅក៏មករបៀបចូល5000នឹងទៅទេបបរ2 3ដងវាមិនដែលវាមិនសមអញ្ចឹងមែនទេញោមយឺទេ សុកចិត្តរៀបមកបាយយើងផ្ទះយើងមកភាសាចូលបនស្ដាប់ទៅហើយទៅវិញបាយយើងភាសាទៀតអាហ្នឹងបានអ្នកធ្វើបនឯងដឹងលោកស្អីទេវិញធ្វើបនលុយមកកណោភ្ញៀវមកមកកណោចូលមកកណោរកអីម៉ាត់ស៊ីគ្មានយើងធ្វើបនទៅចង់បានស្អីលោកមានស្អីលោកខ្សែភ្លឺមានឯណាគាត់នៅអង្គការក៏ចង់ជពាក់គេទេអង្គខ្លះខ្ញុំអង្គខ្លះថាទេកសាងវិហារអត់មានលុយចងការគេសិនចាំដល់កឋិនបានចាំគិតគូវិញនេះកុំទៀតញោមជពាក់អង្គការមិនមែនតែបសក់ទេតលោកក៏ជពាក់ដែរឥឡូវប្រយ័ត្នបន្តិចបន្លងចន្ទថាអត់ជពាក់ទេនេះគ្រាន់តែប្រាំផ្ញើញាតិញោមថាកុំជឿតាមគេផ្ដេសផ្ដាស់ញាតិញោមណាពុទ្ធសាសនាយើងគឺល្អក្រៃលែងដែលបញ្ញែបញ្យលដឹកនាំបរិស័ទឲ្យចេះស្រឡាញ់គ្នាឲ្យចេះយល់គ្នាឲ្យចេះសង្គ្រោះគ្នាឲ្យចេះសន្តោសដល់គ្នានឹងគ្នាណាហើយបើធ្វើបុណ្យមួយម៉ែឪម៉ែឪឲ្យពរតាមនៃពុទ្ធសាសនាគឺល្អក្រៃលែងតែម្ដងហើយដល់ពេលអ្នកមិនដឹងមួយម៉ែឪខ្លួនឯងអត់សូវធ្វើល្អជាមួយបើអ្នកដតីវិញអូមិនបាច់និយាយចង់ក្រាបចង់លូននេះបើនោះនឹងសូវស្រួលទេញោមនេះផ្ដាំយកទៅប៉ុនប៉ុណ្ណឹងទេព្រោះបញ្ញាប់ទៅទៀតហើយញោមឥឡូវប៉ុណ្ណេះទៅចោះណាញាតិញោមណាសំខន្តីភិធុមិនបានបន្តវែងឆ្ងាយហើយទេឲ្យបើកផ្លូវផងញោមបើកផ្លូវទីមិនបាច់ឡើងញ៉ៃញ៉ៃទេញោមឯងចង់ស្ទាក់នៅហ្នឹងចឹងលើសគ្នាបញ្ញាប់ហ្នឹងអីឥឡូវប៉ុណ្ណេះទៅចាស់ញាតិញោមសូមខន្តីភិធុសូមប្រគេនបុណ្យកុសលព្រះអង្គគ្រូគ្រប់ព្រះអង្គសូមទទួលបានបុណ្យកុសលស្មើស្មើគ្នាសូមអនុមោទនាលើលោកខ្វះខាតក៏សូមអធិស្ឋានសូមព្រះអង្គគ្រូប្រធានមេត្តាបំពេញបន្ថែមសូមអនុមោទនា។